ខាគារវតាគោរពក្នុងសិក្ខាបទអញ្ចឹងការគោរពរត់មុខគេបានអ្នកធ្វើបុណ្យបើខ្វះការគោរពអត់បានបុណ្យទេហើយយាយតាពិសាបាយសឡឆ្ងាញ់ប៉ុណ្ណាដោយបើម្ចាស់បុណ្យគេអត់គោរពលើកមួយចានដាក់តុកលើតុកជះជះជះឲ្យឆ្អែតជះជះឆ្អែតឆ្ងាញ់យ៉ាងម៉េចក៏វាលែងឆ្ងាញ់ទៅណាញោមមិនថាញោមមិនថាអាត្មាទេតែខ្វះការគោរពឆ្ងាញ់យ៉ាងម៉េចក៏លែងឆ្ងាញ់ដែរប៉ុន្តែមិនបាច់មានអីទេមានតែពហុលក់ត្រួយខ្ចីអីដាក់មកលោកយាយអញ្ជើញពិសាឲ្យឆ្ងាញ់ឲ្យបានច្រើនលោកយាយណាអូឲ្យតែផ្អែមចេះមិនបាច់ចាំដាក់ស្ករថែមទេណាញោមអាមិនឆ្ងាញ់មិនក៏ទ្រាំលេបឲ្យក៏ល្អដែរណាវាអញ្ចឹងបានគេឲ្យគោរពដល់ផុតពីគោរពមកថ្ងៃទី2នេះទេសនាបឋមត្រាស់ហើយមិនបានឲ្យទេសបឋមត្រាស់មនុស្សចាប់ផ្ដើមគោរពហើយធ្វើបុណ្យធ្វើដោយសទ្ធាសទ្ធាមាន4យ៉ាងកម្មសទ្ធាជឿកម្មវិបាកសទ្ធាជឿផលអាជឿកម្មនឹងផលអ្នកណាធ្វើយ៉ាងណាបានយ៉ាងនោះបើយើងលុបភ្លើងយើងអ្នកក្តៅហើយអ្នកជឿផលគេកើតមកនិស័យគេឲ្យរស់អ្នកខ្លះបានមកពីការពរាអ្នកខ្លះដីស្មើដើរអាលាក់អ្នកខ្លះដើរទៅជើងមើលទៅលិចដើរទៅត្បូងមើលទៅកើតបាញ់មន់ងាប់ទាដកដើមទ្របទៅងាប់ដើមម្ទេសគួយតុកជាមួយគេសម្លឹងមីទៅស៊ីកាទៀវភ្នែកវាចវចពីការពរាថានឹងកម្មពៀចាស់វាឲ្យផលគេជឿអញ្ចឹងវិបាកសទ្ធាឯចំណែកមួយទៀតកម្មសកតាសទ្ធាជឿថាម្នាក់ម្នាក់មានកម្មរៀងខ្លួនមើលបាតដៃញោមអត់ដូចគ្នាទេពិភពលោកគេយកអាមេដៃនឹងខ្លាំងជាងប៉ាសពតទៀតឥឡូវណាបើថាសញ្ញេវាយត្រាហាត់បលេខាចុះកងត្រាអីវាមិនតាន់ធ្ងន់ទេប៉ុន្តែអាផ្ដិតដៃនេះមនុស្សមកពិភពលោកអត់ច្រឡំគ្នាទេបើឈ្មោះមានច្រឡំសញ្ញេមានដូចប៉ុន្តែបើអាផ្ដិតដៃនេះអត់ដូចទេកាយ៉ៅខុសគ្នាបានជាពួកខាងសាសនាព្រាហ្មណ៍គេថាមនុស្សយើងមានជីវប្រវត្តិខុសៗគ្នាដែលគេសរសេរជីវប្រវត្តិយើងនៅលើបាតដៃហ្នឹងពីណាចេះមើលគេដឹងណាអាយុប្រមាណបានធ្វើអុកញ៉ាអាយុប្រមាណបានធ្វើជំទាវអាយុប្រមាណបានកូនប្រុសកូនស្រីអាយុប្រមាណអីតិទៅវិញអីចឹងហ្នឹងហើយដល់យើងវាមិនចេះមើលឃើញតែកវែងកបាំកវែងកបាំហ្នឹងជាស្អីផងហើយអ្នកគេចេះមើលដឹងថាអាណាថងលុយអាណាសពុកលុយអាណាខ្សែជីវិតអាណាខ្សែវាសនាអានឹងទៅតាមក្បួនគេនេះគេជឿថាមនុស្សម្នាក់ម្នាក់ក្នុងពុទ្ធសាសនាយើងសំដៅទៅលើមានកម្មដែលតាក់តែងមកអាយុប៉ុណ្ណេះត្រូវរស់អាយុប៉ុណ្ណេះត្រូវបានធ្វើអាចារ្យវត្តអាយុប៉ុណ្ណេះត្រូវឡើងចៅអធិការអញ្ចឹងហើយហើយដល់សទ្ធាមួយទៀតតថាគតពោធិសទ្ធាជឿในការត្រាស់ដឹងរបស់ព្រះសម្ពុទ្ធបានប្រគុណម្ចាស់លើកឡើងសម្ដែងអំពីធម្មត្រាស់គឺលើកពីការត្រាស់ដឹងរបស់ព្រះពុទ្ធឲ្យមនុស្សនឹងជឿច្បាស់យល់ស្រឡះក្នុងចិត្តថាព្រះនឹងជាស្អីណានាទៅជាពុទ្ធញោមមកឲ្យពិភពលោកកំពុងតែងងឹតស្លុបសត្វលោកអវិជ្ជាបិទបាំងមិនស្គាល់គុណមិនស្គាល់ទោសមិនស្គាល់ខុសមិនស្គាល់ត្រូវមិនស្គាល់ឪមិនស្គាល់ម៉ែម្លោះហើយបានជានាំគ្នាធ្វើអំពើបាបធ្វើឲ្យសត្វនឹងច្បុកច្បល់ម្ដងទៅនរកម្ដងទៅប្រែតអសុរកាយបាយភូមិរងទុកលំបាកណាស់បានប្រពុតត្រាស់ដឹងឡើងភ្លឺច្បាស់ស្រឡះក្នុងចិត្តដូចថ្ងៃរះឡើងឬក៏ដូចដុំប្រទីបមួយភ្លឺបំភ្លឺលោកនេះហើយយើងដឹងគុណដឹងទោសដឹងខុសដឹងត្រូវរាល់ថ្ងៃហ្នឹងដោយសារណានាដោយសារប្រពុតដោយសារការត្រាស់ដឹងរបស់ប្រពុតដូច្នេះកាលណាយើងជឿទៅលើការត្រាស់ដឹងរបស់ប្រពុតចឹងទៅធ្វើឲ្យយើងបញ្ចេញនៅប្រសាទោមនោសញ្ចេតនាជ្រះថ្លាប៉ុន្តែការត្រាស់ដឹងរបស់ប្រពុតសម្ដែងធម៌សម្រាប់ប្រោសត្វឥឡូវប្រពុតបរិនិព្វានបាត់បីដូចជាប្រទីបដ៏ធំកំពុងតែរះបំភ្លឺពិភពលោកស្រាប់តែពិភពលោកកំពុងតែរីករាយត្រេកអរទទួលយកស្រាប់តែប្រទីបនឹងអលត់បាត់ទៅវិញពិភពលោកមានការសោកស្ដាយទាំងគេទាំងយើងមានការសោកស្ដាយប៉ុន្តែព្រះអង្គព្រះនិព្វានទៅមែនប៉ុន្តែព្រះអង្គទុកសាសនាឲ្យយើងព្រះអង្គទុកតំណាងមួយពធរបស់ព្រះអង្គទាំង84000តំណាងព្រះមួយទៀតគឺដើមពោធិព្រឹក្សក៏តំណាងព្រះមួយទៀតបច្ចេកដីគ្រប់កន្លែងក៏តំណាងព្រះហើយប្រធានគ្រប់កន្លែងក៏តំណាងព្រះនិងពពុទ្ធរូបស្នងអង្គនេះក៏ជាតំណាងព្រះបានជាយើងថ្ងៃនេះនាំគ្នាធ្វើពពុទ្ធរូបស្នងព្រះអង្គហើយធ្វើពិធីអភិសេកជាតំណាងព្រះទោះបីព្រះអង្គបរិនិព្វានទៅប៉ុន្តែព្រះអង្គទុកតំណាងឲ្យនៅជួយយើងឯចាអញ្ចឹងបានវាមានបុណ្យប៉ុណ្ណឹងសង្ខេបថែមលើពាក្យបដិជាប្រគុណមកប៉ុណ្ណេះឥឡូវយើងនឹងចង់ថែមដែលប្រគុណម្ចាស់បានសួរប្រដីជាប្រគុណលោកសួរអំពីកម្មអង្គនៅពេលដែលគេមានសទ្ធាជ្រះថ្លាចូលចិត្តស្ដាប់ពធទេសនាព្រះអង្គទ្រង់សម្ដែងអនុពពីកថាការធ្វើបុណ្យការសន្ទាននេះជានិមិត្តរូបនៃការសាងនៅសេចក្តីល្អសាងនៅពូជមានទ្រព្យសម្បត្តិសម្រាប់ខ្លួនមនុស្សយើងអាចស្រឡាញ់រាប់អានគ្នាបានដោយសារតែឲ្យទានអ្នកនៅផ្ទះភូមិផងរបងជាមួយបើបានអីចេះចែកគ្នាទៅវិញទៅមកទៅវិញទៅមកធ្វើឲ្យមនុស្សនឹងស្រឡាញ់គ្នាក្លាយជាមិត្តភក្តិដោយពាក្យថាទានណាំងមិត្តានិកន្ធតិសត្វលោកអាចចងមិត្តជាមួយគ្នាបានដោយការធ្វើទានប៉ុន្តែបើខ្ចីរបស់គេមិនសងឲ្យតែញយញយញយ គេលែងរាប់អានយើងហើយខ្ចីថ្ងៃក្រោយក៏លែងបានដែរអញ្ចឹងដាច់ដាច់មិត្តវិញក៏ព្រោះតែអទាននឹងដែរបើដូច្នេះហើយការធ្វើទានជាការសន្តោសជាមហាស្នេហ៍មួយដែលធ្វើឲ្យមនុស្សចេះស្រឡាញ់ចូលចិត្តនៅប្រទេសខ្មែរយើងមានរឿងមាយើងជាប់ត្រីអាប្រពន្ធលើកទី1ស្រីខាតលក្ខមិនចេះស្រឡាញ់រាប់អានញាតិមិត្តភូមិផងទេគិតទៅសាងសត្រូវអស់មួយភូមិអ្នកណាក៏ស្អប់គ្រួសារនិងស្អប់នាងនឹងដែរដោយសារមិនចេះធ្វើទានដល់ទៅដូរប្រពន្ធគ្នាជាមួយនាយសំពៅនោះបាននាងគ្រប់លក្ខមកនាងនឹងពយល់ប្រាប់ប្តីថាយើងក្រយើងគ្មានញាតិគ្មានម៉ែគ្មានឪដូច្នេះអ្នកភូមិផងរបងជាមួយយើងនឹងហើយជាញាតិរបស់យើងយើងត្រូវរាប់អានគេបានអីត្រូវចេះចែករំលែកមានឯណាប្តីធ្វើតាមបានអីចែកអ្នកភូមិអ្នកស្រុកដោយការធ្វើទានស្រាប់តែអ្នកភូមិអ្នកស្រុកមកស្រឡាញ់រាប់អាននាងនឹងយ៉ាងកក្រឹកកក្រែងដោយការធ្វើទានយកមើលឃើញណាអញ្ចឹងហើយការធ្វើទាននេះបង្កឲ្យមានមិត្តមានសម្លាញ់បង្កឲ្យបានសេចក្តីសុខរកទទួលទានមានបានហើយទេវតានឹងតាមបីបាច់ថែរក្សាការពារក៏ព្រោះតែយើងមានសេចក្តីល្អដែលហ៊ានធ្វើទាននេះគេជ្រះថ្លាធ្វើទានគ្រប់គ្រប់គ្នាសម័យមួយក្រោយពីការស្ដាប់ពធទេសនាយល់ចូលចិត្តហើយមនុស្សម្នាទាំងអស់គ្នាចេញមកខាងក្រៅក៏គិតថាអើយើងមានទ្រព្យសម្បត្តិច្រើនដោយការធ្វើទានអ្នកដែលមិនធ្វើទានក៏មិនមានទ្រព្យសម្បត្តិរីឯអ្នកមើលងាយគេរមែងបានកើតក្នុងតកូលថោកទាបអ្នកដែលគោរពគេបានកើតក្នុងតកូលថ្លៃថ្នូរអ្នកដែលចំណែនគេរមែងកើតឡើងមកក្នុងភាពដែលមិនសូវមានលៀបមានសក្ការៈអ្នកដែលមិនចេះចំណែនគេធ្វើឲ្យសបោលៀបអ្នកដែលមើលងាយអ្នកដែលបៀតបៀនជីវិតសត្វដទៃនាំឲ្យអាយុខ្លីអ្នកដែលមិនបៀតបៀនគេនាំឲ្យអាយុវែងអ្នកដែលបៀតបៀនជីវិតសត្វដទៃនាំឲ្យមានជំងឺច្រើនអ្នកដែលមិនបៀតបៀនអ្នកដទៃនាំឲ្យគេបានសេចក្តីសុខបើដូច្នេះទ្រព្យសម្បត្តិយើងមានរាល់ថ្ងៃថ្ងៃណាមួយគង់តែយើងស្លាប់ចោលអ្នកទាំងអស់គ្នាអើយបើអញ្ចឹងយើងធ្វើបុណ្យសន្ទានជាស្បៀងឲ្យហើយយើងស្លាប់ថ្ងៃណាយើងអត់ភ័យព្រោះយើងបានធ្វើបុណ្យទានទុកគេនិយាយគ្នាចឹងអើខ្ញុំសុំយកលោកមួយអង្គមួយថាអើខ្ញុំសុំយកពីរអង្គមួយយក3អង្គមួយយក4អង្គសេដ្ឋីខ្លះថាខ្ញុំយក100អង្គសេដ្ឋីខ្លះយកពី300អង្គក្នុងនគរនោះមានបរិសម្នាក់កំសត់ជាងគេក្រជាងគេដែលគេហៅថាទុករទុកតបរោះទុកតបរោះជាបរោះក្រជាងគេធ្វើដំណើរដើរមកជួបអ្នកដែលកំពុងតែចែកលោកគ្នាកាន់យកមួយអង្គលិចមួយអង្គកើតបរោះនោះប្រាប់ថាណែមហាក្រមិននគរនេះណែឯងក្រដាច់គេនេះបើតាមធម៌មកពីណែឯងមិនដែលបានធ្វើបុណ្យទុកសោះពីបុណ្យមកណែឯងមិនដែលបានធ្វើបុណ្យពីមុនមកបានជាណែឯងកើតឡើងមកក្រលំបាកយ៉ាងនេះបើអញ្ចឹងណែឯងមហាក្រនោះគិតថាអើខ្ញុំជាតិនេះកព្រីកព្រាអត់ពីឪពុកអត់ពីម្ដាយទ្រព្យសម្បត្តិក៏អត់មានលុយកាក់ក៏អត់មានរកទទួលទានក៏មិនសូវគ្រប់គ្រាន់បើតាមគិតមើលតាមធម៌ប្រហែលជាខ្ញុំខ្វះបុណ្យមែនបើអញ្ចឹងប្រហែលជាខ្ញុំខ្វះបុណ្យណាអញ្ចឹងខ្ញុំយកលោកមកអង្គដែរដាក់ឲ្យខ្ញុំមកអង្គផងដាក់យកលោកមកអង្គគេដែរត្រឡប់មកដល់ផ្ទះក៏និយាយប្រាប់ប្រពន្ធឯងអើយឯងខ្ញុំយកលោកមកធ្វើបុណ្យគេប្រពន្ធនឹងថាបើឯងយកមកធ្វើបុណ្យហើយយើងមានទ្រព្យសម្បត្តិឯណាធ្វើតោះឥឡូវយើងទៅស៊ីឈ្នួលសេដ្ឋីក៏ទៅទាំងពីរអ្នកប្តីប្រពន្ធទៅស៊ីឈ្នួលសេដ្ឋីដោយសបាយខ្លាំងពេកមួយជាតិហើយមិនដែលបានយកលោកមិនដែលបានធ្វើបុណ្យថ្ងៃនេះបានធ្វើបុណ្យម្ដងសបាយណាស់បើអញ្ចឹងទេធ្វើការមិនខ្លាចអត់សេដ្ឋីគេយកលោកដល់ពី300អង្គចឹងគេត្រូវការពុះអស់ត្រូវការដាំទឹកប្តីនឹងពុះអស់ដាំទឹកប្រពន្ធអំកបុកអង្គប្រឹងអូយប្រឹងប្រឹងរហូតដល់សេដ្ឋីពីរអ្នកប្តីប្រពន្ធឆ្ងល់ថាយាយអ្នកពីរអ្នកនេះយ៉ាងម៉េចក៏ប្រឹងធ្វើបុណ្យម្លេះថ្ងៃហ្នឹងល្ងាចឡើងហៅមកសួរថាម៉េចក៏ណែឯងប្រឹងធ្វើការម្លេះថ្ងៃហ្នឹងប្តីនឹងថាបានជាខ្ញុំប្រឹងធ្វើការពីព្រោះខ្ញុំចង់ធ្វើបុណ្យខ្ញុំមិនដែលបានយកលោកមកធ្វើបុណ្យគេឥឡូវខ្ញុំយកលោកមកអង្គមកធ្វើបុណ្យខ្ញុំចង់ធ្វើបុណ្យឲ្យបានសម្រេចហ្នឹងបានជាខ្ញុំប្រឹងណាស់នឹងថ្ងៃហ្នឹងដោយសេចក្តីជ្រះថ្លាសេដ្ឋីនឹងឲ្យថ្លៃឈ្នួលផ្សឹងឲ្យថ្លៃដែលជ្រះថ្លានឹងផ្សេងបានកបានប្រដាប់ស្លបានអីទៅផ្ទះបានលុយអូយអយប់នេះដេកសឹងតែមិនលក់ញោមស្រាប់តែដេកសងំលក់ទៅព្រលឹមឡើងប្រពន្ធដាស់ប្តីឯងព្រឹកហើយភ្លឺហើយអាឡើងទៅរកបេះបន្លែបេះអីមកដល់ម៉ោងធ្វើចង្ហាន់លោកហើយយើងប្តីនោះក៏ដើរទៅមាត់ទន្លេក្រោយក្រោយផ្ទះហ៎បេះតកួនបេះតគៀតបេះផលិតបេះច្រាច់បេះជើងបកងសបាយអូយសបាយដើរច្រៀង ច្រៀងសបាយសបាយរហូតដល់អ្នកនេសាទនៅក្នុងទឹកគេឆ្ងល់គេនៅលើទូកគេឆ្ងល់ថាហិអាមហាក្រនេះថ្ងៃនេះព្រលឹមឡើងមកដើរច្រៀងអីសបាយទាំងព្រឹកវាមានរឿងអីសបាយហ៎ហើយសួរថាណែមហាក្រអុយមិនក៏សបាយម្លេះនោះហ៎ថាខ្ញុំសបាយហ៎ព្រោះខ្ញុំបានធ្វើបុណ្យណាខ្ញុំយកលោកមកលោកមកឆាន់ឥឡូវហើយនេះដើរបេះបន្លែធ្វើចង្ហាន់លោកហីហើយលោកឯណាមកឆាន់បន្លែសុតអីហ្នឹងម្នាក់ចាំយើងឲ្យខ្លះដល់មកគេឲ្យដោតត្រីឲ្យគេអានេះថ្លៃប៉ុណ្ណេះអានេះថ្លៃប៉ុណ្ណោះគេដោតឲ្យគេរួចទៅគេឲ្យត្រីតៃសាក4ណែណែយកត្រីតៃសាក4នេះទៅធ្វើម្ហូបចុះឯនោះត្រីក៏បានបន្លែក៏បានអូយអូដើរមកមកផ្ទះមកចិត្តដល់ផ្ទះស្រាប់តែក្តៅឆេវដល់ប្រអិនហើយប្រអិននឹងទៀតប៉ិនខាងក្តៅញោមឲ្យតែមានរឿងអីតិចក្តៅភ្លាមប្រអិនក្តៅអាសនៈកន្លែងអង្គុយហ្នឹងណាងាករមើលតើមានរឿងហេតុអីអូទុក្កតៈបរោះបរោះក្របរោះកំសត់ឥឡូវហ្នឹងវែកមុខចេញពីកំសត់ហើយត្រូវឲ្យអាត្មាអញចុះទៅជួយគាត់ចាប់ពីពេលនេះទៅគាត់លែងកំសត់តែអាត្មាអញត្រូវទៅជួយគាត់គាត់ជួបព្រះបានសំណាងល្អហើយប្រអិនចុះមកប្រែកាឡាធ្វើអ្នកក្រជាងគាត់ទៀតជាពះសូមជម្រាបសួរលោកខ្ញុំសូមជម្រាបសួរឲ្យទៅណាមកឯណីខ្ញុំសូមស៊ីឈ្នួលអាស៊ីឈ្នួលល្មិចបើខ្ញុំស៊ីឈ្នួលគេដែរហ្នឹងលោកឲ្យខ្ញុំនឹងក្រណាស់អត់មានអីទីពឹងទេសូមស៊ីឈ្នួលលោកអាខ្ញុំនឹងឯងអ្នកក្រជាងគេនោះស៊ីឈ្នួលគេខ្ញុំនឹងឯងមកស្រុកមនកនេះមានពីណាក្រជាងខ្ញុំហើយបើណែឯងមកស៊ីឈ្នួលខ្ញុំខ្ញុំមានអីឲ្យស៊ីលោកឲ្យអាណិតខ្ញុំម្ដងទៅខ្ញុំអ្នកក្រខ្ញុំសុំពឹងលោកខ្ញុំសុំស៊ីឈ្នួលអើខ្ញុំនៅវាក្រដែរឲ្យជួយយ៉ាងម៉េចទៅបើចឹងបើចេះធ្វើអីនោះគ្មានចេះអីទេលោកឲ្យចេះតែដាំឲ្យស្លតែប៉ុណ្ណឹងហ៊ីចេះដាំស្លឲ្យដាំស្លមកពេលយកប្រមាណលោកដាំស្លធ្វើអីដាំធ្វើចង្ហាន់លោកអាបើដាំធ្វើចង្ហាន់លោកមិនបាច់យកឈ្នួលទេឲ្យខ្ញុំស្លមកចែកប៉ុនគ្នាមែនទេម៉ែវាឲ្យគេស្លហ៎អាបើគេចេះស្លឲ្យគេស្លមកចឹងចែកប៉ុនគ្នាទៅយើងអ្នកក្រដូចគ្នាមានធម៌មេត្តាអញ្ចឹងណាតាមពិតប្រអិនខ្លាញ់ខ្លាយប្រអិនចូលទៅស្លឲ្យបរោះហ្នឹងទៅនិមន្តលោកមកប្រអិនស្លដាក់ទឹកគ្រឿងប៊ីចេងទឹកញោមទឹកគ្រឿងទឹកមកពីឋានសួគ៌ព្រោះនិយាយពីអ្នកនៅស្រុកមនុស្សអត់ដែលស្គាល់ទេរសជាតិសម្លហ្នឹងបរោះនេះរត់ទៅយកលោកទៅដល់ជួបអ្នកកាន់បជីឯណាមកលោកមួយអង្គថាឲ្យខ្ញុំមកឥឡូវខ្ញុំមកយកឲ្យលោកមួយអង្គឯនោះងាកមើលមុខអោអ្នកឲ្យអ្នកសូមអធិស្ឋានអភ័យទោសឲ្យខ្ញុំផងខ្ញុំភ្លេចឲ្យឈឹងច្រឡំឲ្យគេបាត់ទៅហើយឯនោះធ្លាក់ទឹកមុខស្រាប់ទុនជង្គង់អុកគូតផាំងទៅដីយមនាលដីអ្នកហើយអ្នកម្សិលមិញយើងនិយាយឲ្យតាឡាំងជាមួយគ្នាថាឲ្យលោកខ្ញុំមួយអង្គហើយមិនក៏ណែឯងមិនឲ្យខ្ញុំណែឯងធ្វើឲ្យខ្ញុំវិនាសដឹងហើយថាខ្ញុំនឹងវាមិនដែលបានធ្វើបុណ្យទេមួយជាតិនេះខ្ញុំកើតមកក្រលំបាកថាមកពីខ្ញុំមិនដែលបានធ្វើបុណ្យសន្តានឥឡូវខ្ញុំប្រឹងធ្វើបុណ្យឲ្យកើតម្ដងបានជាខ្ញុំខំធ្វើការពីអ្នកប្តីប្រពន្ធមនានឈប់ទម្រាំបានមកធ្វើបុណ្យឥឡូវណែឯងឲ្យលោកទៅគេអស់អាលីងឲ្យខ្ញុំអត់ណែឯងឲ្យខ្ញុំវិនាសហើយបរោះអ្នកកាន់ពជាងបងថាសម្លាញ់ឲ្យសម្លាញ់កុំឲ្យគ្នាបាបអីគ្នាសុំទោសកុំឲ្យបាបអីណាណែខ្ញុំមានមធ្យោបាយមួយហ៎មធ្យោបាយអីនិយាយពីព្រះអត់តាន់ទទួលណានាសោះថ្ងៃហ្នឹងណាបងបើសិនជាណែឯងមានបុណ្យមានវាសនាទៅនិមន្តព្រះយកហ្មងឮតែអញ្ចឹងងើបពីដីឡើងបោះខ្នងហើយធ្លុបរត់តម្រង់វត្តញោមរត់ទៅដល់វត្តស្រាប់តែអ្នកនៅមុខកត់ព្រះអង្គមានសេដ្ឋីមានកហបតីមានពរាជានៅឲ្យកកនៅកត់ព្រះព្រះអង្គអត់ព្រមបាត់ទ្វារសោះបរោះហ្នឹងទៅរុកគេរុកឯងចូលទៅដល់មាត់ទ្វារហើយគេឆ្ងល់ថាឲ្យខោមិនខោអាវមិនអាវទៅណានោះអត់ព្រមមាត់រុកទៅដល់មាត់ទ្វារទៅខ្សឹបដាក់ទ្វារព្រះអង្គហើយព្រះអង្គមនករនេះមានតែខ្ញុំព្រះអង្គទេដែលក្រជាងគេសូមព្រះអង្គអនុគ្រោះឲ្យខ្ញុំផងគ្រាន់តែថាប៉ុណ្ណេះព្រះអង្គបើកទ្វារគាត់ហុចបាតមកឲ្យសេដ្ឋីសេដ្ឋីឃើញបានបាតសុំតាមទិញនេះសម្លាញ់ឲ្យមកគ្នាមកវិញគ្នាឲ្យ100អត់ទេហេគ្នាឲ្យ200អត់ទេមួយថាឲ្យមកគ្នាមួយគ្នាឲ្យ1000អត់ទេខ្ញុំយក100 200 1000 2000នឹងមកចាយអស់ខ្ញុំនៅតែក្រទៀតដដែលថាខ្ញុំយកមកអង្គយកឲ្យធ្វើបុណ្យឲ្យកើតឲ្យកើតណាតែបើស្ដេចថាមិនបាច់តាមវវាទេផ្ទះវាគ្មានអីស៊ីទេផ្ទះវាក្រលហាមានអីស៊ីឲ្យវាយកព្រះទៅចុះហើយយើងទៅពួនក្បែរនោះទៅព្រះទទួលអាក្រៀមក្រោះបន្តិចបន្តួចផ្ទះវានឹងចេញមកចាំយើងនិមន្តព្រះចូលវាំងក៏នាំគ្នាទៅពួនក្បែរផ្ទះគាត់នឹងហើយគាត់នឹងនាំប្រពុតទៅនិយាយពីផ្ទះគាត់នឹងណានាចូលបើសិនជាមិនអោនទេពកអញ្ចើមប៉ុន្តែព្រះយើងទៅអត់មានពកអីទេដីដូចជាស្រុតចុះបន្តិចសសរដូចជាហើបឡើងបន្តិចព្រះអង្គចូលទៅដោយស្រួលញោមឲ្យស្រាប់តែទេវតាប្រអិនប្រែកាឡាហ្នឹងក៏ដួស ក្រាលអាសនៈហើយក៏ដួសមហូបមហាដួសសឡនឹងសិតតែគ្រឿងទឹកមកពីឋានសួគ៌ហ្នឹងគ្រាន់តែបើកក្របឆ្នាំងចេញអាក្លិនឈ្ងុយនឹងឲ្យភាយទៅដល់ណាធ្លាក់ទឹកមាត់ដល់ហ្នឹងមនុស្សយើងវាមិនដែលធំអាក្លិនហ្នឹងគ្រាន់តែក្លិនហ្នឹងចូលជាមកនិយាយពីហូរទឹកមាត់ជ្រោចជ្រោចតែហ្មងណាស្រាប់តែអាក្លិនហ្នឹងវាហាលហាលទៅទៅប៉ះពួកនាម៉ឺនពួកមន្ត្រីពួកសេដ្ឋីកហបតីនឹងស្ដាច់មានឯណាមានទ្រព្យមានណាបានហូរទឹកមាត់រៀងខ្លួនជាតិនឹកថាយីអាមហាក្រនេះវាស្លស្អីវាក៏វាឈ្ងុយម្ល៉េះសឡនេះអញមិនដែលប្រទះសោះងាប់ហើយអង្គុយហូរទឹកមាត់យ៉ាងនេះតោះយើងនៅទ្រាំបានទេសឡនេះឆ្ងាញ់ណាស់ងើបឡើងទៅវាំងអស់ទៅព្រះអង្គទទួលចង្ហាន់រួចហើយក៏ជូនព្រះអង្គទៅវត្តត្រាប់ប្រទេវតាប្រអិនហ្នឹងក៏និមិត្តឲ្យឃើញភ្លៀងធ្លាក់មកប្រាវប្រាវលើដបូលផ្ទះមនុស្សនេះទៀងត្រង់ណាស់ញោមរត់វឹងទទួលស្ដាច់ព្រះអង្គឲ្យផ្ទះខ្ញុំព្រះអង្គមានភ្លៀងធ្លាក់មកទឹកមាសអឺមែនក៏អីមែនបើមែនណែឯងដឹកមាសនឹងយកមកវាំងអាណាទើផ្ទះណែឯងណែឯងទុកចុះដឹកយកមកដល់ថ្វាយស្ដាច់ស្ដាច់ឃើញមានមាសច្រើនស្ដាច់ថាឥឡូវចាប់ពីថ្ងៃនេះទៅយើងប្រគល់តំណែងតែងតាំងឲ្យណែឯងធ្វើជាសេដ្ឋីឈប់ធ្វើអ្នកក្រទៀតហើយលែងនៅអាផ្ទះកាចាស់នំទៅណែឯងមកនៅកន្លែងដីសេដ្ឋីចាស់ឯនេះមកយើងឲ្យដីនឹងឲ្យណែឯងធ្វើវិមាននៅចុះក៏ជួលជាងមកធ្វើវិមាននឹងកាប់ដីចុះឡើងចុះឡើងឃើញមាសគេពីរបីពាងនៅក្នុងទៀតរត់មកទូលស្ដាយទៀតព្រះអង្គឲ្យព្រះអង្គមានមាសគេកប់នៅនឹងពីរបីពាងព្រះជាថាអើឥឡូវនឹងសម្បត្តិរបស់ណែឯងហើយណែឯងទទួលយកចុះចាប់ពីថ្ងៃនឹងមកខ្លាយជាអ្នកមានខ្លាយជាសេដ្ឋីមហាសាលណានាក៏ស្រឡាញ់រាប់អានគាត់ដែរញោមមើលឃើញដែរអានឹងមនុស្សយើងដែលកើតមកជាមនុស្សនឹងសិតតែមានបុណ្យខ្លះហើយបានមកកើតជាមនុស្សហ្នឹងប៉ុន្តែបើយើងបន្ថែមបុណ្យបន្តិចទៀតទៅបុណ្យខ្លះវាឆាប់ពេញដូចទឹកអញ្ចឹងទឹកខ្លះវាចិត្តពេញពាងចាក់ទៅមួយធុងទៅពេញទឹកខ្លះនៅកន្លះពាងចាក់ពី3ធុងទៀតបានពេញហើយអញ្ចឹងយើងបានកើតជាមនុស្សយើងមានបុណ្យខ្លះបានជាថ្ងៃហ្នឹងយើងមកបន្ថែមបុណ្យហើយទៅថាបុណ្យចិត្តពេញដាក់ទៅពេញដូចគាត់អញ្ចឹងឃើញដែរបានជោគជ័យអញ្ចឹងបានគេជ្រះថ្លាធ្វើបុណ្យចែកអង្គគ្នាមួយអង្គលិចមួយអង្គកើតអានឹងហើយជាប្រភពធ្វើបុណ្យកាន់អង្គកាន់អង្គគឺគេយកលោកមួយអង្គយកលោកពីរអង្គរៀងរៀងខ្លួនទំនុកបំរុងដោយគាត់មិញហ្នឹងនឹងឲ្យបនកាន់អង្គប្រគុណម្ចាស់ឆ្លើយអស់ហើយសូមនិមន្តជ្រាប សាធុប្រគេនពរអនុថែបបុះរហូតកុំសឹកឲ្យសោះពីរោះក្បោះក្បាយយល់ចូលចិត្តបន្តិចណាស់ប្រភពឲ្យចឹងសោះឥឡូវប្រវត្តិនៃការកាន់អង្គវិធីកាន់អង្គបានបុណ្យបានកុសលយ៉ាងម៉េចញោមញាតពុទ្ធបរិស័ទបានដឹងហើយព្រោះថារបស់អ្វីផ្សេងផ្សេងកើតឡើងក៏មិនមែនអត់ហេតុដែរតើតែមានហេតុទៅមានផលអីចឹងបើហេតុយើងកំពុងតែប្រព្រឹត្តធ្វើយ៉ាងបែកញើសហូរញើសយ៉ាងនេះតទៅមុខទៀតយើងនឹងបានផលអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើសិនជាសត្វលោកដឹងផលរបស់ទានដោយតែតថាគតដឹងម្លេះប្រហែលជាសត្វលោកមិនព្រមបរិភោគមុនការឲ្យទានទេបរិភោគឲ្យទានហើយទើបបរិភោគហ្នឹងបើសិនដឹងផលដូចព្រះសម្មាសម្ពុទ្ធណាដែលយើងកំណាញ់ធ្វើទានចង់កើតហ្នឹងដោយសារយើងអត់ដឹងផលដល់ដឹងផលដូចប្រពុតអញ្ចឹងព្រឹបព្រឹបព្រឹបធ្វើបុណ្យសម្បីតែរូបរាងកាយអវយវៈជីវិតដែលណានាត្រូវការក៏ព្រះអង្គទ្រង់ហ៊ានលះបង់ដែរអនុថែអរប្រគុណច្រើនបានថ្លែងសម្ដែងធម៌ទេសនាពីរោះក្បោះក្បាយចែកជូនដល់ញោមញាតិពុទ្ធបរិស័ទហើយចឹងយើងមានលទ្ធភាពមានលុយកាក់យើងកាន់អង្គប្រមាណអង្គយើងយកតាមធនធានរបស់យើងណាអាចទៅរួច2អង្គក៏យក2អង្គទៅបើថាទៅរួច5អង្គក៏និមន្ត5អង្គទៅបើថា10អង្គទេក៏និមន្ត10អង្គទៅរៀបចំរដាប់ប្រគិនប្រសងរបស់របរអីហ្នឹងទៅតាមលទ្ធភាពរបស់ខ្លួនអនុថែក្នុងពិធីបុណ្យកាន់អង្គខ្ញុំកណាបានជ្រាបប៉ុណ្ណេះទៅហើយក៏ប៉ុន្តែនៅឆ្ងល់មួយទៀតអនុថែពិធីពុទ្ធាពិសេសហើយចុះបុណ្យពុទ្ធាពិសេសនេះមានអត្តន័យសេចក្តីយ៉ាងណាហើយកើតតាំងពីពេលណាដែរបានមានអភិសេកក្នុងពេលនេះអនុថែសូមវិសាចនី កណាពុទ្ធាពិសេសមានន័យថាអភិសេកព្រះអភិបពបតសេចធាតនុបច្ច័យព្រះថាប្រោះព្រំស្រោចស្រក់លើកតម្កើងតម្លើងយោះតម្លើងស័កបុណ្យនេះកើតតាំងពីម្សិលមិញមកម្លេះប៉ុន្តែប្រវត្តិអភិសេកកើតឡើងមកតាំងពីក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំដោយព្រះមិលិននិងនាគសេនថែអ្នកនាំបកើតក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំបានជាបង្កើតមានកម្មវិធីអភិសេកគឺអភិសេកព្រះពុទ្ធរូបបកែវមរកតដែលបានមកប្រទេសកម្ពុជាយើងហ្នឹងណាអភិសេកបកែវមរកតដែលបានបញ្ចុះប្រធាន7កន្លែងហ្នឹងហើយក៏បង្កើតកម្មវិធីស្រែកជ័យឃោសយកលំនាំទៅតាមពពួកទេវតាកន្ធប់នាគគ្រុឌដែលមកថ្វាយគ្រឿងសក្ការៈគ្រឿងកោបផ្កាភ្ញីថ្វាយទឹកថ្វាយភ្លេងដូរតន្ត្រីពិនពិតនិតកងស្គរត្រូវចបៃខ្មោះខឹមដេញដប់ប្រគុំផ្លំកោបបានជាយើងយកលំនាំនឹងតាមប៉ុន្តែពនិកសែនថែដែលលោកបង្កើតឡើងមកហ្នឹងក៏យកលំនាំតាមពេលព្រះអង្គត្រាស់ដឹងហ្នឹងទេវតាមកបូជាអញ្ចឹងមែនប៉ុន្តែវាដាច់រយៈតាំងពីនងមកអត់មានពីណាធ្វើលុះក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំបានគេបង្កើតធ្វើ ឥឡូវហ្នឹងញោមញាតក៏ធ្វើដែរយល់លំនាំតាមហ្នឹងដើម្បីឲ្យបានបុណ្យកុសលកាន់តែច្រើនហើយអន្តងហៅអស់បារមីទេវតាវត្ថុស័ក្តិសិទ្ធិគ្រប់ពីកន្លែងហ្នឹងឲ្យចូលមកទទួលស្គាល់ព្រះពុទ្ធរូបអង្គថ្មីនេះបានជាវាមានប្រវត្តិថាព្រះពុទ្ធវត្តនេះប្រកែព្រះវត្តនោះប្រកែមកពីទេវតាទសបារមីវត្ថុស័ក្តិសិទ្ធិអមនុស្សគ្រប់កន្លែងហ្នឹងមកដឹងមកឮមកថែអាសាការពារមកកាន់បានយើងធ្វើអភិសេកហើយមួយយ៉ាងចែកបុណ្យចែកកុសលដល់ញោមញាតិដែលមិនមែនជាម្ចាស់ព្រះឲ្យគាត់មកអនុមោទនាបានបុណ្យកុសលផងដែរទោះបីយើងមិនអភិសេកក៏បានបុណ្យប៉ុន្តែធ្វើទៅចាត់ទុកថាចាប់ពីថ្ងៃហ្នឹងទៅដូចព្រះមកគង់នៅមែនទែននាំសុខនាំចម្រើនមកឲ្យយើងហើយយើងនឹងទៀតក៏បានបុណ្យបានអានិសង្សចែកគ្នាប៉ុន្តែសូមបញ្ជាក់ញោមញាតិដែរស្ដាប់ធម៌ហ្នឹងលើកដៃសាពះបានបុណ្យហើយប៉ុន្តែបើរួយដៃដាក់ចុះទៅញោមហើយអង្គុយហ្នឹងក៏អញ្ចឹងដែរអង្គុយបត់ជើងជាអេរិយាបថល្អប៉ុន្តែបើស្រីលង្កាសណ្ដូកទេបើនៅចិនកូរ៉េទីបេភ្នែនទេប៉ុន្តែព្រះពុទ្ធជាអង្គម្ចាស់ដែលព្រះអង្គនិស័យតតិបលង្គៀងគឺគង់បានយូរគឺភ្នែនអញ្ចឹងញោមញាតអាចសណ្ដូកក៏បានអាចបត់ជើងក៏បានអាចពែនភ្នែនក៏បានអេរិយាបថធ្វើសមាធិដែលយូរជាងគេប្រមូលអារម្មណ៍មកហើយអង្គុយបានយូរជាងគេគឺអង្គុយភ្នែនញោមញាតអាចអង្គុយពែនភ្នែនបានដាក់ជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងហើយក្នុងអេរិយាបថសមាធិអានឹងអង្គុយបានយូរអាចបានរាប់ម៉ោងអត់ចុកដៃចុកជើងទេហើយបើលើកដៃសាពះនឹងរួយដៃដាក់ចុះទៅណាញោមណាកុំឲ្យអារម្មណ៍វាបែកឆ្វេងតែវាចុកដៃខ្លាំងទទួលធម៌មកជាហៀងចុកដៃមកជាហៀងអារម្មណ៍យើងណាបើអញ្ចឹងរំខានដល់ការស្ដាប់យើងដាក់ចុះខ្លះទៅបើវាបាត់រួយលើកលើកសាពះម្ដងម្ដងអីទៅបានហើយកុំឲ្យវាចុករួយហើយប្រែប្រួលចុះអាចរកកៅអីអង្គុយអាចភ្នែនអាចសណ្ដូកអាចពលាអីបានអញ្ចឹងអភិសេកព្រះខ្ញុំកណាឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសដកចេញឆ្លើយឡើងវិញស្រេចលើមហាថែអ្នកសួរសូមជ្រាប សាធុជ្រាបត្រឹមត្រូវហើយអនុថែប៉ុន្តែឆ្ងល់បន្តទៀតអនុថែរឿងអភិសេកនេះមានញាតិញោមខ្លះថាណែយើងជាវព្រះមកហើយបើមិនបានអភិសេកអត់បានបុណ្យទេហើយព្រះហ្នឹងក៏អត់ទាន់ត្រឹមត្រូវអត់ទាន់ពេញលក្ខណៈខ្លាយជាព្រះដែរតើបានអភិសេកចឹងបានព្រះនឹងប្រកែព្រះនឹងខ្លាំងពេញលក្ខណៈជាព្រះតែម្ដងហើយដូច្នេះក្នុងឱកាសនេះសួរអនុថែបន្តទៅទៀតបើមិនអភិសេកកើតជាព្រះទេឬមួយក៏ត្រូវតែអភិសេកបើអ្នកដែលធ្វើពុទ្ធាភិសេកចេះតើបានបុណ្យកុសលយ៉ាងណាដែរអនុថែសូមវិសាចនី ដោយខ្ញុំកណាលើកឡើងបាញ់មិញហើយថាសំបីយើងមិនអភិសេកក៏បានបុណ្យដែរពីព្រោះព្រះអង្គលោកអភិសេកខ្លួនព្រះអង្គរួចហើយយើងអភិសេកមកយកទល់ភ្លឺថ្មនៅតែថ្មស្ពាន់នៅតែស្ពាន់ដដែលប៉ុន្តែអ្វីបានជាគេធ្វើទី1គេអន្តងបារមីគេហៅប្រកាសដល់ទេវតាឲ្យដឹងឮទី2គេកំណត់ក្នុងចិត្តថាពីមុនជាគ្រោះជាដែកជាខ្សាច់ជាស៊ីម៉ងជាបេតុងជាការ៉ូជាអាស្បេត្រូជាអាតូអាជាស្ពាន់ណាវាជាគំនូនេះវាមិនទាន់ទៅជាព្រះមែនតែនចាប់ពីថ្ងៃនេះទៅសន្មត់កំណត់លើកតម្កើងថាឲ្យคล้ายទៅជាព្រះមែនតែនហាក់ដូចជាព្រះមែនតែនមកគង់នៅនឹងអញ្ចឹងដូចយើងបញ្ចូលបញ្ចូលនៅបារមីបញ្ចូលនៅធម៌កំណត់ក្នុងចិត្តយើងថាចាប់ពីថ្ងៃហ្នឹងទៅជាព្រះហើយលែងស្ពាន់លែងឈឺដូចមុនណាយើងគោរពថ្វាយអង្គមហើយមួយទៀតចែកបុណ្យគ្នាញោមញាតិខ្លះអត់មានព្រះអង្គគេក៏ដោយមកចូលចាប់មគ្គផលចូលរួមឈ្មោះថាគាត់បានចំណែកចូលរួមជាវព្រះអង្គគេដែរឲ្យគាត់បានបុណ្យផងបានបុណ្យទាំងអ្នកភ្លេងទាំងអ្នកសិល្បៈទាំងអ្នកផ្កាទាំងអ្នកញីទាំងអ្នកដូរតន្ត្រីទាំងអ្នករៀបចំតុបតែងអីទាំងអស់ក៏សិតសឹងតែបានបុណ្យរួចបានបុណ្យនឹងបានអាម៉េចពុទ្ធបូជាមហាដេជោននាបូជាពពុទ្ធនឹងនាំឲ្យមានដេជះធម្មបូជាមហាបញ្ញោននាបូជាពធនឹងមានបញ្ញាច្រើនសង្ឃបូជាមហាធននឹងននាបូជាប្រសងនឹងមានទ្រព្យធនពុទ្ធបូជាមហាដេជោបូជាពពុទ្ធមានដេជះបូជានឹងបតិបត្តិបូជានាំគ្នាគោរពរសាសិល5ចាំសិល8ហើយអាមិសបូជារៀបទឹកអប់រៀបផ្កាភ្ញីទៀនធូបភ្លេងដូរតន្ត្រីដេញដុំប្រពុំផ្លុំកោតតន្ត្រីពិនពិតរនាតកងស្គរត្រជាបៃខ្មោះខំអ្នកដេញអ្នកដុំអ្នកប្រគុំអ្នកផ្លុំអ្នកកោតអ្នករំរបាំថ្វាយអីសពបែបយ៉ាងមិនថាតែស្រុកយើងទេនៅប្រទេសស្រីលង្កាជំនឿខ្លាំងជាងយើងទៀតរឿងដូរតន្ត្រីនេះគេលេងរហូតដល់ទឹកល្ងាចទៀតញោមព្រឹកថ្វាយម្ដងល្ងាចថ្វាយម្ដងទៀតនោះហើយយើងយូរយូរម្ដងណែដូច្នេះហើយបានបុណ្យបានអានិសង្សទៅតាមការជ្រះថ្លារបៀបប្រភេទជាទេវតាដែលថ្វាយញោមហើយនេះហើយអាមិសបូជាហើយពុទ្ធបូជាមហាដេជោនឹងបានដេជះបូជាពុទ្ធនឹងរមែងកើតដេជះអ្វីទៅដេជះគឺភាពខ្លាំងបកែអំណាចដែលយឹតធ្វើឲ្យយើងកើតឡើងជាឯកឧត្តមជាអ្នកធំជាលោកជំទាវហើយដេជះនឹងកើតពីណាមកថាដេជះកើតពីគេកសាងមនុស្សដែលមានដេជះមនុស្សនឹងហើយដែលមានយសស័ក្តិមានតំណែងបើយើងកើតឡើងលើលោកនេះនរណាអត់ដេជះអត់បានឡើងធំទេប៉ុន្តែអ្នកមានដេជះគឺឡើងធំ និយាយត្រឡប់មកវិញថាបើសិនជាក្នុងនគរនេះមានមនុស្ស100នាក់200នាក់ហើយគេត្រូវការឲ្យមានស្ដេចមួយអង្គឬមានមេមួយអង្គឬក៏ប្រធានម្នាក់គ្រប់គ្រងតើនរណាត្រូវបានធ្វើមេធំហ្នឹងគឺមនុស្សដែលមានដេជះមនុស្សដែលមានដេជះនឹងឡើងយោះឡើងស័កជាមេភូមិជាមេឃុំជាមេស្រុកជាឯកឧត្តមជាលោកជំទាវជាស្ដេចផែនដីដេជះកើតពីណាមកកើតពីការកសាង5យ៉ាងទី1សីលដេជះយាយណាមានសិលយាយនឹងមានដេជះដើរតាមផ្លូវទៅខ្មោចព្រាយអមនុស្សអត់ហ៊ាននៅក្បែរយើងនេះរត់ចេញអស់ហើយចូលក្រោមដើមឈើណាមានព្រាយព្រាយហោះចេញអស់ហើយប៉ុន្តែវាខូចតែយើងនេះវាមិនដឹងរឿងឃើញព្រាយហោះព្រាយវាខ្លាចយើងឯងកុំរត់គេដែរតាមពិតភ្លើងហោះព្រាយវាខ្លាចយើងវាមានសិលខ្លាំងឯងវាឃើញតែភ្លើងហោះកុំទៅរត់ដែរគុណដេជះនរណាធ្វើអំពើល្អជាមួយគេច្រើនអ្នកស្រុកអ្នកភូមិគេស្រឡាញ់មនុស្សនឹងមានដេជះមានអំណាចមួយដែរធម្មដេជះនរណាប្រព្រឹត្តធម៌ដូចប្រគុណម្ចាស់គ្រប់ព្រះអង្គហ្នឹងបើស្មើនេះនៅកាយពួកនៅកាយដីប្រព្រឹត្តអំពើបាបគេអត់គោរពទេប៉ុន្តែដល់ទៅលោកមកគោរពបប្រតិបត្តិលោកមានធម៌នឹងខ្លួនលោកទៅជាដេជះគេគោរពមួយដែរហើយបញ្ញាដេជះនរណាមានបញ្ញាឆ្លាតអាចដឹកនាំមនុស្សឲ្យបានសុខក៏មានដេជះឯឯព្រះបានដល់ការជាព្រះនឹងឯងបានជាលោកថាមហាដេជោមហត្តនោមហាភោគោមហាបញ្ញោមហាបឡោមានដេជះនឹងក៏ច្រើនមានមហិទ្ធិឫទ្ធិនឹងក៏ច្រើនសត្រូវមិនអាចបៀតបៀនបានមានភោគៈនឹងច្រើនមានបញ្ញាច្រើនមានកម្លាំងច្រើនដោយការកសាងព្រះនេះបានកើតតកូលខ្ពង់ខ្ពស់ដោយកុណាលៈកូនរបស់ធម្មាសោករាជកូនរបស់ស្ដេចចក្រពត្តិនោះកុណាលៈរាជកុមារនឹងមកពីអីបានកើតមកមានរូបឆោមលោមពោះហើយតកូលស្ដេចមកពីជាតិមុនបានជួសជុលចេតិយហើយជាវព្រះដាក់ចេតិយនោះញោមមើលទៅដែរបានកើតឡើងមកជាស្ដេចអូយរីឯប្របាទវត្តតាំងគុលរាជដែលមានម្រាមដៃទឹកជាស្ដេចចក្រពត្តិដែរនឹងមកពីអីមកពីជាតិមុនឃើញគេវាយព្រះបាក់ម្រាមពហោះមិនដឹងណាវាយបាក់ខ្លួនឯងកាចដីស្អិតបិទជាមួយប្រេងល្ងទៅជួសជុលអូយជួលគេបោសសម្អាតថែទាំទៀតអានិសង្សប៉ុណ្ណោះទៅរកស៊ីមានបានស្លាប់ទៅទៅកើតឋានសួគ៌ដល់តែចុះមកជាមនុស្សវិញបានកើតជាស្ដេចចក្រពត្តិពនាមព្រះបរមចក្រពត្តិត្រាធិរាជនឹងវត្តតាំងគុលរាជនឹងមានម្រាមដៃទឹកសត្រូវណាក៏ខ្លាចម្រាមដៃនឹងដែរគោក្បីតម្រៃសេះកាចប៉ុណ្ណាដោយលើកតម្រាមដៃនឹងចង្អុលទៅស្នូតែទាំងអស់ណែញោមមើលកដែរស្ដេចនឹងឈ្នះអស់ស្ដេចនគរទាំង101ដោយសារមានម្រាមដៃទឹកនឹងគ្រាន់តែកសាងជួសជុលម្រាមដៃព្រះអង្គផងបានអានិសង្សប៉ុណ្ណឹងហើយចុះតម្រាំយើងធ្វើទាំងម្រាមដៃផងទាំងម្រាមជើងផងទាំងអស់ផងឲ្យបានអានិសង្សប៉ុណ្ណាហើយប្រពុតយើងចេញឈពនរក្សីរស្មី6ពណ៌ដែលក្នុងបាលីក្នុងចរិយាមង្គលចរិយា3ដកថាព្យាមប្រភាសទាមៃហាំងតថាគតមានរស្មីមកព្យាមចេញពីខ្លួនសពសពកាលជាពិសេសរស្មីពណ៌មាសនឹងដោយសារដោយសារព្រះអង្គកសាងរូបព្រះដែលពីមុនមកកសាងពុទ្ធហើយដល់តែខ្វះមាសបិទព្រះអង្គហ៊ានអាសាច់របស់ខ្លួននឹងធ្វើជាមាសយកទៅបិទទៀតមកពីប្អិនប្រែកាឡាមកប្រាប់ថាខ្ញុំនឹងជាងមាសប៉កែណាខ្ញុំចេះយកសាច់មនុស្សធ្វើជាមាសអញ្ចឹងហើយបានព្រះអង្គហ៊ានអាសាច់ខ្លួនព្រះអង្គឲ្យព្រះអង្គយកធ្វើមាសតាមពិតសាច់នឹងមិនដាច់មែនតែនអីវាគ្រាន់តែនិមិត្តតែមួយផ្លែទៅក៏វិចិត្រវិញទៅព្រះអង្គធ្លាប់បានកសាងរូបព្រះដែរបានព្រះអង្គកើតឡើងមានរស្មីឈរពណ៌រាំងសីហើយមានពណ៌មាសចេញពីខ្លួននឹងប្រគុណជាអង្គម្ចាស់អភិសេកព្រះបានបនច្រើនណាស់សំដែងមិនអស់ទេសំដែងបានប៉ុណ្ណេះស្លេះបរិនមិនដឹងពេញបតីឬអត់បើពេញក៏យកចុះបើសិនជាខុសមិនពេញបតីទេអរតនីឆ្លើយខ្លួនព្រះអង្គសូមជ្រាប សាធុបញ្ញាអនុថែយល់តាមពេលវេលាប៉ុណ្ណេះអាចស្ដាប់បានយល់ចូលចិត្តរបស់យោមញាតពុទ្ធបរិស័ទដែលយើងបានថ្លែងសម្ដែងមកអំពីការបូជាចំពោះទេវតាក្តីធម្មត្រាស់ក្តីពិធីបុណ្យកាន់អង្គក្តីនិងពុទ្ធាពិសេសបើកឡើងមកប៉ុណ្ណេះល្មមស្ដាប់បានយល់ចូលចិត្តហើយប៉ុន្តែជាចុងក្រោយនេះខ្ញុំកណាចង់ឲ្យអនុថែមានពាក្យពេចន៍អ្វីចង់ផ្ដែផ្ដាំឬក៏ចំពោះញោមញាតពុទ្ធបរិស័ទបន្ទីទៀតទេអនុថែសូមរតនា កណាអរប្រគុណណាស់នៅបុណ្យក្នុងទីនេះមានការរំលាយប្រសពបូជាប្រសពអ្នកណាចូលរួមបូជាបានបុណ្យបានអានិសង្សបនឹករលឹកដល់អនិច្ចំទុក្ខំអនត្តាគ្រាន់តែនឹកថាខ្លួនយើងមិនទៀងទាត់ប៉ុណ្ណេះបានអានិសង្សនឹងឯង17កັບបនឹកឃើញថាខ្លួនឯងជាទុក្ខទាំងអស់គ្នាបានអានិសង្ស19 18កັບបាននឹកឃើញថាខ្លួនយើងមិនអាចនឹងខាត់ខាំងរាំងរាបានបានអានិសង្សនឹងឯង20កັບអ្នកចូលរួមបូជាសពនៅក្នុងគម្ពីរទេសនាក្រែ5លោកបានសម្ដែងអំពីប្រវត្តិកាលពីនាងពំពាយៈសោធរាលោកចូលនិព្វានទៅណាគេទេសក្រែ5កាលនោះព្រះអានន្ទសួរទៅកាលែនថែថាមើលអ្នកដែលចូលរួមបូជាប្រសពនឹងតើបានបុណ្យបានអានិសង្សយ៉ាងម៉េចព្រះកាលែនថែបានរៀបរាប់ប្រាប់ថាគ្រាន់តែអ្នកដាក់ធូបដាក់ទៀនដាក់ញីដាក់ការចូលរួមហែហោមបូជាធ្វើឲ្យមនុស្សនឹងបានកើតឡើងតកូលខ្ពង់ខ្ពស់មានយសមានស័ក្តិមានបរិវារច្រើនបីដូចជាយសកលបុត្រដែលកើតឡើងនៅលើគំនរមាសពេជ្រទ្រព្យសម្បត្តិមិនខ្វះមិនកន្លះនោះអាស្រ័យមកពីអីអាស្រ័យមកពីខ្លួនជាតិមុនជាអ្នកជួយចាត់ចែងបូជាសពឲ្យគេ ហើយពិចារណាសពស្រីម្នាក់ដែលរូបស្អាតបូជាមិនតិចទៅភ្លើងឆេះដោយគោពពៀលនោះនាំសម្លាញ់ពិចារណាបានជាខ្លួនឯងត្រូវបានជួបព្រះពេលឃើញអ្នករបាំដេកលក់អស់ក៏ពិចារណាឃើញធុញថប់ចេញទៅទៅជួបព្រះឥឡូវស្ដាប់ធម៌ព្រះអង្គបានរួចចាកទុកបាត់បាននិស័យនិព្វានដោយសារមានការពិចារណាបានជាលោកលើកឡើងថាណានាបូជាសត្វដែលស្លាប់ទៅអត់មានអ្នកណាបូជាបានអានិសង្ស500កាលអ្នកណាបូជាមនុស្សអត់មានសិលសោះនៅក្នុងខ្លួនបានអានិសង្ស1000កាលអ្នកណាបូជាមនុស្សដែលមានសិល5មានសិល8បានអានិសង្សនឹងឯង1500កាលណាញោមមើលឃើញណាអើហើយអ្នកណាបូជាភិក្ខុបានអានិសង្ស1000 1500កាលអ្នកណាបូជាលោកគ្រូឧបជាយាចាដូចយើងអញ្ចឹងបានអានិសង្ស100សែនកោតកាលអ្នកណាបូជាមេត្តាបិតាបានអានិសង្ស100សែនកោតកាលអ្នកណាបូជាព្រះគ្រូឧបជារបស់យើងបានអានិសង្ស100សែនកោតកាលអ្នកណាបូជាកូនញាតិសន្តានបានអានិសង្ស12កាលទៅបូជាបងប្អូនកូនចៅយើងបានអានិសង្ស9កាលទៀតដូច្នេះអហើយហើយចំណែកខាងបូជាភិក្ខុនេះបានអានិសង្ស900 900 900កាលញោមបានអានិសង្ស9សែន900កាលអញោមមើលកដែររួចបូជាភិក្ខុសង្ឃបាន1500កាលអញ្ចឹងបានច្រើនណាស់ហើយនេះគ្រាន់តែគម្ពីរទេសនាដែលលើកឡើងត្រួសត្រាសប៉ុន្តែក្នុងទីនេះយើងសរុបធំមកបូជាព្រះគ្រូឧបជាយាចាបាន100សែនកោតកាលហើយមិនតែប៉ុណ្ណោះទៀតសោតញោមញាតក៏មានពិធីឆ្លងសមិទ្ធិផ្សេងផ្សេងដែលបានកសាងមកទាំងអស់នេះគឺចាត់ទុកជាការលះបង់នៅមច្ចរិយៈកំណត់កត់ត្រាក្នុងទំព័រជីវិតរបស់យើងបានធ្វើបុណ្យទុកហើយដូច្នេះយើងស្លាប់ទៅថ្ងៃណាក៏មិនភ័យដែរអញ្ចឹងនិយាយតាមពុទ្ធបរិស័ទដែលយើងមានវាសនាបានកើតមកតន់គ្នាជួបព្រះតន់សាសនាពុទ្ធជួបភិក្ខុសង្ឃជួបយាយជួបតាប៉ុណ្ណឹងកុំភ្លេចថាបានកុសលផលបុណ្យដែលយើងធ្វើពីអតីតមកណាញោមបាទយើងជួបគ្នាប៉ុណ្ណឹងណាហើយបើជួបប៉ុណ្ណឹងហើយយើងមិនបានធ្វើបុណ្យជាមួយគ្នាទេជាតិក្រោយបែកគ្នាទៅវិញហើយអ្នកខ្លះមកមនុស្សអ្នកខ្លះជើង4កតុយមួយទោះបីយើងមិនទាន់ព្រះមែនប៉ុន្តែយើងបានជួបនៅសាសនាព្រះអង្គមកប៉ុណ្ណេះធ្វើឲ្យយើងបាននៅសេចក្តីសុខបានចម្រុងចម្រើនគោរពប្រតិបត្តិតាមព្រះអង្គអាចនាំយើងរួចចាកទុក្ខអញ្ចឹងចាប់ជាតិនេះតទៅមុខសូមកុំឲ្យញោមញាតវិលកំណើតទៅនរកប្រែតដេរិឆានអសុរកាយអបាយ4ហើយសោះឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះជារៀងរហូតតទៅកុំឲ្យវិលកំណើតទៅខ្វាក់ខ្វាន់ខ្វំថ្លង់កពីកាយពរាអីញោមណាបើគេកើតជាមនុស្សយើងមនុស្សគេដែរកុំឲ្យទៅជើង4កតុយមួយតែឯងបើគេទៅឋានសួគ៌យើងទៅគេដែរបើគេចុះមកមនុស្សតន់ព្រះសិអាមិត្រីយើងក៏តន់គេដែរស្ដាប់ធម៌រួចចាក់ទុកហើយបើសិនជាជាតិនេះផុតពីនេះទៅទៅឋានសួគ៌យើងទៅមុខទៅជួបវិសាខាជួបអនាថបណ្ឌកសិទ្ធិនៅឯនោះអត់តាន់បានមួយខែផងទៅជំរាបសួរលោកយាយវិសាខាលោកតាអនាថបណ្ឌកសេដ្ឋីឬទៅលោកនៅឯផែនដីនិយាយដើមលោកតារាល់ថ្ងៃលោកយាយអើយឬទៅលោកទេសនិយាយដើមលោកយាយរាល់ថ្ងៃឥឡូវមកជួបលោកយាយផ្ទាល់លោកយាយជាអ្នកបានកសាងច្រើនអញ្ចឹងសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងអស់តម្រង់ទិដ្ឋិទោះបីអ្នកណាគេយល់ឃើញយ៉ាងណាអ្នកណាគេថាយ៉ាងម៉េចក៏អត់ខ្វល់ដែរពីព្រោះយើងជឿតែព្រះតែប៉ុណ្ណោះយើងមិនជឿពីគេយើងមិនខ្វល់ពីគេពីព្រោះនៅលើលោកយើងនេះមានមនុស្សមានទស្សនៈច្រើនមានសាសនាច្រើនមកដូច្នេះសិទ្ធិសេរីភាពរបស់គេគេជឿសាសនាណាគេថាមិនថាទៅប៉ុន្តែរឿងយើងជាពុទ្ធបរិស័ទយើងត្រូវតែថែរក្សាសាសនាយើងទាំងអស់គ្នាណាអញ្ចឹងប៉ុណ្ណឹងទេប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុជ្រាបអនុថែសូមប្រមុំផ្ដុំប្រមូលកងការមហាកុសលក្នុងឱកាសនេះបែងចែកជា3ផ្នែកមួយផ្នែកឧទ្ទិសចែកចាយមួយផ្នែកជូនគ្រប់ចំនួនដែលមានឧបការៈគុណនៅក្នុងវត្តសិរីមង្គលក្បាលកោះសុទិនព្រមទាំងអតីតអាចារ្យគណៈកម្មការនិងអ្នកមានឧបការៈគុណទាំងអស់សូមឲ្យអ្នកទាំងអស់នោះបានទទួលអ្នកផលកុសលផលបុណ្យកើតក្នុងទីសំគួរនិងបពបរោះពលីជីវិតស្នេហាការពារទឹកដីនិងបពបពការីជនអនុជនបច្ឆាជនរបស់ប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទទាំងអស់សូមឲ្យអ្នកទាំងអស់នោះបានទទួលអ្នកផលកុសលផលបុណ្យនេះផងដែរមួយផ្នែកទៀតប្រគេនដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះសូមឲ្យប្រគុណម្ចាស់បានអ្នកបានផលសុខ ឲ្យព្រះអង្គជួយព្រះអង្គនៅថាឥឡូវពពុទ្ធលោកយាងមកសំដែងធម៌នៅនេះស្រាប់ហើយណាឯងទៅសួរព្រះទៅបានក៏យករឿងហ្នឹងទៅទូលចំពោះពពុទ្ធហើយសួរថាតើគ្នាមានកម្មពីអីបានជាចុះទៅមនុស្សវិញទៅកើតជាជ្រូកផងកើតជាឆ្កែផងកើតជាមនុស្សខ្វាក់ផងនោះបានពពុទ្ធលោកសំដែងឲ្យស្ដាប់នៅពេលដែលខ្លួនឯងមិនជ្រះថ្លាងកាលនៅជាមនុស្សនេះតែងពោលពាក្យជជែកជជោជជែកជចាចាក់ចុចអុចអាលនាំរឿងនាំភ្លើងនាំទំនាស់ទាស់ទែងដល់អ្នកដតីទុកមាត់មិនសពអានឹងហើយដែលកម្មពៀត្រូវកើនទៅជាឆ្កែដែលយើងហៅថាអ្នកបកែព្រុសនោះណាអ ហើយដល់តែពេលខ្លួនឯងនោះជាតិមួយមួយមានចំណីអាហាររបស់មានបានអីយ៉ាងណាទុកតលតែស្វិតចោលទុកតលតែស្អុយប្អូនចោលស្លាប់ចោលក៏មិនចេះចែករំលែកដល់ស្មោមយាជក់ដល់ចាស់ដល់ព្រឹទ្ធាចារ្យប្រសងអាចារ្យឯណាខ្វះខាតយ៉ាងណាឯងមានហូបចុកតែម្នាក់ឯងមិនចេះមើលអ្នកដទៃម្លោះហើយដោយការលាក់លៀមលាក់បាំងនៅចំណីអាហារផងព្រមទាំងបាបកម្មផ្សេងផ្សេងផងនោះបានជាខ្លួនឯងត្រូវកើតមកជាជ្រូក ហើយជាពិសេសទៀតនោះកើតជាមនុស្សខ្វាក់ហ្នឹងពីព្រោះខ្លួនឯងធ្វើមើលមិនឃើញកាលនៅជាមនុស្សយាយតាចាស់ព្រឹទ្ធាចារ្យអាចារ្យប្រសំខ្វះខាតគ្នាមានភ័យអាសន្នអន់ក្រប្របាក់សនុកអត់អីហូបស្វិតកាពះក្រៀមកញ្ញងឯងសបោហោហេអាម៉េចក៏ធ្វើមើលមិនឃើញម្លោះហើយគេនិយាយឲ្យស្ដាប់ក៏មិនលឺមើលក៏មិនឃើញវាច្រើនតែកើតទៅជាមនុស្សថ្លង់មនុស្សកមនុស្សខ្វាក់មនុស្សងឹតអញ្ចឹងទៅអូរឿងរ៉ាវមានច្រើនណាស់ញោមព្រះអង្គសម្ដែងឲ្យស្ដាប់ជាប់សពគ្រប់មនុស្សនឹងអង្គុយស្ដាប់ធម៌ព្រះអង្គសម្ដែងពេលនោះដល់តែស្ដាប់ធម៌ទៅវាជ្រះថ្លាក្នុងបុណ្យនឹងវាចូលបុណ្យមកថែមទៀតអាយុថាប្រងអស់ស្រាប់តែវាមិនអស់វាថែមបុណ្យមកទៀតរស់បានបន្តទៀតអីចេបានគេហៅតែជីវិតទានហ្នឹងពីព្រោះគេបន្តអាយុថែមទៅទៀតដូចជាលោកយាយអញ្ចឹងគាត់កំពុងរស់រៀនមានជីវិតនៅហ្នឹងអាស្រ័យបុណ្យនេះញោមចំណាំមើលអញ្ចេះមនុស្សយើងណាអ្នកស្លាប់អ្នកខ្លះលុយនៅមានចាយបាយនៅមានហូបឡាននៅមានជីផ្ទះនៅមាននៅមានដីធ្លីទៀតហ៎ហើយស្រាប់តែស្លាប់ទៅអាយុទៅ40អេបើថា100ឬក៏98អីគេមិនថាទេស្លាប់ប៉ុណ្ណឹងវាសមរម្យបើដល់ទៅ40ឲ្យស្លាប់ឲ្យសួរថាមិនបានជាគាត់ស្លាប់គាត់អត់លុយចាយឲ្យអត់បាយហូបថាទេលុយមានបាយមានអង្គមានមិនតាន់អស់ប៉ុន្តែគាត់ស្លាប់អានឹងហើយក្នុងធម៌គេថារបស់នៅមានមែនប៉ុន្តែវាអស់បុណ្យទ្រទ្រង់យើងរស់រាល់ថ្ងៃហ្នឹងអាស្រ័យមានបុណ្យទ្រទ្រង់ដែរណាបើអត់មានបុណ្យទ្រទ្រង់ទេយើងត្រូវស្លាប់ចោលរបស់ទាំងហ្នឹងដូច្នេះហើយបានជាយើងធ្វើបុណ្យនឹងឯងចម្រើនបច្ចុប្បន្នហ្នឹងវាហាក់ដូចជាសពបុណ្យបញ្ចូលបន្ថែមកុំឲ្យវាឆាប់អស់ហើយបើវាសិនជាវាអស់បុណ្យស្លាប់បើអញ្ចឹងយើងសពបុណ្យបញ្ចូលបន្ថែមទៀតពីព្រោះមនុស្សស្លាប់ដោយសារហេតុ4យ៉ាងអាយុខយៈមរណៈស្លាប់ដោយអស់អាយុកម្មខយៈមរណៈស្លាប់ដោយអស់បុណ្យឧបយខយៈមរណៈស្លាប់អស់ទាំងអាយុផងទាំងបុណ្យផងឧបសេតកកម្មមុនីស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់ហើយបើអស់អាយុអានឹងយើងជួយអត់បានទេដល់ពេលអស់បុណ្យយើងអាចជួយបានគឺបន្ថែមបុណ្យមានធ្វើបុណ្យចម្រើនបច្ចុប្បន្នអញ្ចឹងស្ដាប់ធម៌ដូចច័ន្ទសុគរីសូត្រដូចជីវិទាននឹងផលប្រយោជន៍អានិសង្សនៅត្រង់ណានៅត្រង់បានស្ដាប់ធម៌ឯនោះទេតាមពិតអារឿងឈ្មោះពិធីបុណ្យវាក្រៅកាពីវាក្រៅបីដកអីមិនសំខាន់ទេប៉ុន្តែការអនុវត្តទៅគឺនាំគ្នាមកសមាទានសិលចម្រើនព្រះបរិត្តមិនប្រព្រឹត្តអំពើបាបនឹងបានស្ដាប់ធម៌ឯនោះទេតាហើយវាមិនទៅពាក់ព័ន្ធអីជាមួយចំណងជើងបើដូច្នេះការប្រព្រឹត្តទៅដោយការបានស្ដាប់ធម៌បញ្ចូលនៅបុណ្យកុសលបន្ថែមទៀតអានឹងហើយគេហៅថាកុំឲ្យអស់បុណ្យរីឯជាប់កម្មពៀដែលមានអមនុស្សឯណាមកបៀតបៀននោះយើងបានធ្វើពិធីរំលោះរំលៀងកម្មពៀដោយអាចារ្យសូត្រធម៌យាយគេដូចជាមានពិធីពូនភ្នំខ្សាច់ផ្ដាច់បងកម្មពៀសត្វទាំងឡាយដែលវាចងគំនុំគុំគូនជាមួយយើងវាអាចដូរចិត្តបានដោយសារវាឃើញយើងជ្រះថ្លាជាក់ស្ដែងដោយអាយុវឌ្ឍនកុមារអាយុត្រូវតែ7ថ្ងៃទៀតត្រូវស្លាប់ណាឪពុកភ័យណាស់មិនចង់ឲ្យកូនស្លាប់ក៏ទៅសួរព្រះសមណគោដមលោកថាមានតែផ្លូវមួយយ៉ាងទេនិមន្តប្រសងចម្រើនព្រះបរិត្តឯនេះចាប់ផ្ដើមនិមន្តមួយថ្ងៃមួយអង្គមួយថ្ងៃមួយអង្គដល់ថ្ងៃទី7ពពុទ្ធយាងមកអមនុស្សដែលវាមកត្រូវយកជីវិតក៏វាមកដែរដល់វាឃើញពពុទ្ធឃើញភិក្ខុសង្ឃចោមរំវានឹកថាអើគេបានជាកូនសិស្សព្រះហើយគេយកពពុទ្ធពធប្រសងជាទីពឹងជាកូនសិស្សព្រះអញសិលទៀតជាងព្រះអញបារមីទៀតជាងព្រះអញមិនហ៊ានប៉ះពៀគេទេចឹងទុកឲ្យគេរស់ចុះត្រឡប់ទៅវិញទៅគេដូរចិត្តអញ្ចឹងអញ្ចឹងហើយកូននឹងឯងអាយុថា7ថ្ងៃស្លាប់មាន7អីឡើង120ណាញោមក៏ដែរអញ្ចឹងអានឹងដូចគេជាពាក់លុយយើងយើងជាពាក់លុយគេណាយើងត្រូវតែសងប៉ុន្តែយើងអាចមិនសងបានដរាបណាម្ចាស់លុយនឹងគេដូរចិត្តគេថាខ្ញុំលែងទាហើយអាចជាពាក់ប្រមាណខ្ញុំឲ្យណែឯងដាច់បើអញ្ចឹងយើងចាំបាច់សងអីទៀតរួចគ្នាបាទយ៉ាងណាមិញអ្នកដែលមានកម្មពៀជាមួយយើងចង់យកអាយុជីវិតណានៅពេលណាដែលយើងមានបុណ្យមានសារណគមជាទីពឹងហើយស្ដាប់ព្រះបរិត្តហើយជួនកាលគេដូរចិត្តគេលែងបៀតបៀនយើងគេទៅវិញទៅគេទុកឲ្យយើងរស់តទៀតនេះហៅជីវិតទានឲ្យអាយុឲ្យជីវិតបានវែងអញ្ចឹងឯងវាមានរឿងពីរនាក់ពួកម៉ាកម្នាក់កាន់សិល5ចាំសិល8ម្នាក់ទៀតមិនដែលកាន់សិលសោះញោមអានេះមិនដែលកាន់សិលហ្នឹងវាមានពៀជាមួយអមនុស្សមួយដែលវាមកត្រូវយកជីវិតមនុស្សហ្នឹងវាជាប់កម្មពៀពីមុនមកដល់ថ្ងៃវាមកយកជីវិតហ្នឹងពួកម៉ាក់មកខាងទៀតនោះដែលគេមានសិលគេមកលេងផ្ទះហ្នឹងដែរដល់គេចូលមកក្នុងផ្ទះហ្នឹងមាត់គេមិនសូវទំនេរអីគេចេះតែសូត្រសារណគមសូត្រសិលគេសូត្រធម៌ញោមឲ្យអមនុស្សវាឃើញគេមានសិល5ចាំសិល8គេមិនហ៊ានចូលដល់គេមិនហ៊ានចូលចេះតែនៅចាំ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 ទៅអីស្អីចេះតែវាយឌុបដាក់ពីក្រោយ ហើយដល់មិនហ៊ានចូលនៅចាំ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 រហូត7ថ្ងៃបរោះនឹងមិនព្រមទៅដល់នៅដេកតែសូត្រធម៌ផ្ទះហ្នឹងដល់ថ្ងៃទី7បរោះអ្នកមានសិលហ្នឹងលាហើយលាត្រឡប់ទៅវិញនេះស្អីទៀតហ្នឹងកុំចេះតែបញ្ញាក់គ្នាឌិចឌុកឌិចឌុកពីក្រោយចឹងហើយដល់ដល់ពេលលាត្រឡប់ទៅវិញទៅបរោះអអមនុស្សហ្នឹងវាត្រូវមកយកជីវិតហ្នឹងវាថាចាំចាំឡើងយូរឯងវាមិនហ៊ានចូលសិលឯងវាទៀបជាងគេនោះឥឡូវគេទៅបាត់ទៅចូលទៅច្បាច់កយកទាំងរស់ឲ្យមនុស្សនឹងស្លាប់ដោយសារខ្យល់កដោយសារអីប៉ុន្តែបំណាច់ខឹងចាំនៅក្រៅផ្ទះអស់7ថ្ងៃនិមិត្តឲ្យឃើញភ្នែកស្រស់ដូចខ្មោចលងអញ្ចឹងនិមិត្តឲ្យឃើញភ្នែកស្រស់បរោះនោះភ័យសាឡាងកាំងសុទ្ធថាឯងជាស្អីយើងចាំយកជីវិតណែឯងអស់7ថ្ងៃហើយប៉ុន្តែយើងចូលមិនបានដោយសារពួកម៉ាក់ណែឯងវាមានសិលវាកូនសិស្សព្រះបើអញ្ចឹងយើងមកយកជីវិតណែឯងទេកុំយកជីវិតខ្ញុំខ្ញុំក៏មានសិលដែរណាខ្ញុំក៏មានសរណគមដែរណែឯងមិនដែលមានសិលទេខ្ញុំមានណាអញ្ចឹងខ្ញុំសូត្រឲ្យស្ដាប់ពុទ្ធាំសរណង្កឆាមិធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិចេះយប់មិញឬពួកម៉ាសូត្រដាក់តិចមកទឹកចេះបានប៉ុណ្ណាអមនុស្សនៅថាអើគេចេះមែនតើវ៉ៃអើបើគេចេះមែនអញ្ចឹងជាកូនសិស្សព្រះដល់ពុទ្ធពធប្រសងជាទីពឹងដែរទុកឲ្យគេរស់ចុះត្រឡប់ទៅវិញលែងយកប្រុសនឹងរស់តទៀតទៅខ្ញុំមើលគេណាវាអាចចឹងដែរណាអាយពាយម្នាក់គេហៅចូលសិលមិនចូលចូលវត្តមិនទៅស្ពាយទៅថងដើរចាប់ពស់ហើយដើរចាប់ឯងតលតែអាយុចាស់ឡើងចុងកោងខ្នងហើយនៅតែចាប់ពស់ហើយដល់ឃើញយាយតាទៅវត្តគាត់ចំអឲ្យអូពុទ្ធាំសរណចៅមិធម្មំសរណចៅមិគាត់ឌឺឲ្យគេអញ្ចឹងសង្ឃំសរណចៅមិចិត្តទៅឌឺឌឺឲ្យស្រាប់តែថ្ងៃមួយទៅចាប់ចំនាគរាជមួយដែលគេមានសតិល្អនាគរាជនឹងនឹកថាតានេះមិនដែលមានសិលមានទាននេះចិត្តដល់ថ្ងៃចូលដៅហើយឥឡូវអញពង្រៀនតានឹងម្ដងមើលថ្ងៃហ្នឹងដាក់មេរៀនឲ្យតានឹងម្ដងដល់អញ្ចឹងទៅស្រាប់តែទៅសូត្រមុនអាគមអូមអាមរចាប់តានឹងរៀបតែចាប់ពោះនោះវាមិនស្ដាប់មុនអាគមវាបើកពពាដាក់បើកពពាដឹងចាប់គាត់នឹងថាអញមុនអាគមអញសាបអស់លីងហ្មងពោះអត់ស្ដាប់ហើយពោះនឹងគេមានសិលដែរបើគេធ្វើបាបតានឹងតិចចុះតានឹងរត់រត់ពោះដេញពីក្រោយតានឹងរត់រត់រត់ងាកក្រោយឃើញពោះមកកាន់តែចិត្តគ្មានទេញោមឲ្យដាក់ម៉ាស៊ីនកែងកាន់តែលឿនលឿនឡើងលឿនឡើងស្រាប់តែជពប់ដុំថ្មដួលព្រុសវាមិនដឹងផ្លាត់មាត់ថាម៉េចមកផ្លាត់មាត់អាពាក្យឌឺឲ្យគេនោះពុទ្ធាំសរណង្កឆាមិធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិពោះនោះវាចាប់រាំងងក់ឈប់អាយ៉ាតាមានសរណគមដែរតាចឹងពោះនឹងវាលែងដេញទៅវាខ្យាក់មាសខ្យាក់កែវមณีវា3ដុំពោះនាគរាជគឺជាពោះប្រភេទដែលដូចមានឫទ្ធិមានអំណាចមានបារមីគេដែរគេខ្យាក់3ដុំហ្នឹងហើយគេត្រឡប់ទៅវិញទៅតានឹងអង្គុយគិតអញចេះភ្ញាក់ចលួសមាត់មកចំផ្លូវហ្នឹងវ៉ៃហើយបើអញភ្ញាក់ទៅអាផ្លូវផ្សេងមិនអាយុខ្លីបាត់ហើយចេះភ្ញាក់មករកផ្លូវនឹងតាន់ក៏មិនស្លាប់បាត់ចឹងលើកកែវមณีនឹងកាន់មកយកមកបូជាប្រតនត្រ័យចាប់ពីថ្ងៃហ្នឹងទៅថ្វាយគុំគេហើយមើលទៅអាមួយនេះបូជាជំនួសឲ្យពោះមួយនេះបូជាសម្រាប់ខ្លួនឯងមួយនេះទុកចាយខ្លួនឯងហើយក៏សុំកាន់សិលគេដែរថ្វាយខ្លួនជាឧបាសករសាសិល5ចាំសិល8បើកុំតែនឹកឃើញពាក្យប៉ុណ្ណឹងក៏មិនពោះខំស្លាប់បាត់ហើយចឹងទៅចាប់ពីថ្ងៃនោះមកបានគាត់តអាយុមកទៀតញោមមើលឃើញដែរដោយសារមានសរណគមជាទីពឹងអញ្ចឹងហើយបានជាបុណ្យចម្រើនបជនរបស់យើងយើងប្រព្រឹត្តទៅដោយកម្ម3ទី1គេហៅថាជីវិតមហកម្មគឺយើងនាំគ្នាស្រោចទឹកជូនគាត់ទី2អាយុវឌ្ឍនកម្មគឺនាំគ្នានិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់ដោយគិរីមនុនអញ្ចឹងយកមើលឈឺចិត្តស្លាប់ពិខុសងរត់ចោលអស់ហើយមានអីបានអនន្តទទួលព្រះព្រះអង្គឲ្យគិរីមនុននៅសូត្រនឹងយកមកសូត្រឲ្យស្ដាប់គិរីមនុនស្ដាប់ទៅជាពីជំងឺអាយុវែងតទៀតទៅបានយើងនិមន្តប្រសង់មកឲ្យសូត្រឲ្យម្ដាយយើងស្ដាប់ដែរអាព្រះអង្គកើតជាកូនក្រួចមេមិននៅភ្លើងឆេះសបុកចិត្តដល់ឲ្យស្លាប់កតុនជើងកតុនមានឯណាមេក៏មិននៅដូច្នេះភ័យណាស់ភ័យអញស្លាប់ឥឡូវហើយនឹកដល់ព្រះបរិត្តព្រោះតួអង្គពោធិសត្វជាតិណាក៏លោកចេះព្រះបរិត្តស្រាប់តែភ្លើងជុំវិញសបុកក្រួចនឹងអលត់អស់ក្រួចនឹងមានអាយុរស់តទៅមុខទៀតវែងទៀតទៅបានជាអាចារ្យគាត់គូយ័ន្តមុខ4ដាក់លើដំបូលផ្ទះហើយគាត់ឆ្នៃដាក់រូបក្រួចមួយនៅពីលើហ្នឹងដាក់រូបក្រួចមួយនៅកណ្ដាលយ័ន្តហ្នឹងដើម្បីអីដើម្បីអធិដ្ឋានថាកុំឲ្យភ្លើងវាឆេះផ្ទះអាយ៉ែហ្នឹងណាអើហើយចំណែកខាងព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់ត្រីរស់ក្រៀមសកាក៏នឹកដល់ព្រះបរិត្តនឹកឃើញចង់រស់តទៀតនឹកដល់ព្រះបរិត្តស្រាប់តែធ្លាក់ភ្លៀងមកប្រាវប្រាវត្រីរស់នឹងមានទឹករស់តទៅទៀតគេដែរព្រះអង្គកើតជាសត្វកងោកគេតាមផ្ទះអស់6ជំនាន់ស្ដេចតាក់មិនបានកងោកនឹងមានអាយុវែងមកពីកងោកចេះព្រះបរិត្តហេតុនឹងហើយបានយើងនិមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យម្ដាយយើងនឹងបានស្ដាប់ដែរដើម្បីឲ្យគាត់បានអាយុវែងណា ហ្នឹងហើយជីវទានណោះចម្រើនបជនណោះហើយមួយទៀតគេហៅថាអនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងជួយគេគេជួយយើងដោយឃើញគេលងទឹកយើងជួយស្រង់គេឲ្យគេរស់ថ្ងៃក្រោយយើងមានភ័យចេះតែគេជួយយើងវិញយើងឃើញគេគ្រុនគេលងាគេខ្យល់អីយើងចេះតែចែកថ្នាំឲ្យបាយគេហូបគេជាថ្ងៃក្រោយដល់យើងមានទុកមានលំបាកគេចេះតែជួយយើងឲ្យរស់វិញអញ្ចឹងបានមានញោមញាតញោមញាតមួយចំនួនពេលស្រុកមានភ័យអាសន្នសង្គ្រាមចម្បាំងរាំងជលគេស្លាប់ឲ្យលន់រាប់លានអ្នកឯងចេះតែរត់កិច្ចសិតសោកសិតសោកនៅរស់ទល់ឥឡូវលន់ហ្នឹងខ្ញុំមើលឃើញណាអាហ្នឹងប្រហែលជាដោយសារវាមានបុណ្យទ្រទ្រង់អញ្ចឹងបានទេវតាចេះឲ្យជួយថែអាសាជីវិតឲ្យរស់រៀនមានជីវិតនៅទល់សពថ្ងៃអ្នកខ្លះនៅអាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលប្រទេសទី1ទី2អូស្ត្រាលីកាណាដានៅរស់ឲ្យលន់គេស្លាប់រាប់លានអ្នកឯងមិនគិតស្លាប់គេមកពីអីមកពីយើងធ្លាប់ជួយគេពីមុនមកបាទគេចេះតែជួយជីវិតយើងឲ្យរស់នៅទល់ឥឡូវហ្នឹងអញ្ចឹងទៅក្នុងទីនេះបានដល់គ្រឿងបច្ច័យ4ដែលយើងធ្វើឲ្យចង្ហាន់បណ្ឌបាតគ្រឿងភេសជ្ជៈគ្រឿងសេនាសេនៈនិងគ្រឿងស្លៀកពាក់ជាឧបករណ៍សម្រាប់ទ្រទ្រង់ជីវិតឲ្យរស់យើងឲ្យទានបច្ច័យ4នឹងឲ្យគេបានរស់អានិសង្សនាំឲ្យយើងមានជីវិតរស់ឡើងវិញដែរដូច្នេះវាជាជីវទានមួយទៀតឲ្យជីវិតដល់គេឲ្យគេរស់អានិសង្សឲ្យខ្លួនយើងនឹងរស់ឡើងវិញដែរបពិតប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងដ៏ចម្រើនពាក្យចម្រើនបជនពាក្យជីវិទានច័ន្ទសុគរីសោតអីហ្នឹងបកស្រាយអស់ប៉ុណ្ណឹងហើយឆ្លើយចប់ប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសលុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរហ្នឹងហើយសូមជ្រាប សាធុត្រឹមត្រូវហើយអនុថែពិធីដែលធ្វើឲ្យអាយុរបស់យើងគង់វង្សនៅបានយូរអង្វែងគឺប្រព្រឹត្តទៅតាមកុសលកម្មដែលដុះចេញពីក្នុងចិត្តរបស់យើងព្រោះយើងរស់នៅសពថ្ងៃនេះមានមហាចោរ3ក្រុមសម្រាប់បៀតបៀនយើងរាល់ថ្ងៃហ្នឹងហើយញាតិញោមខ្លះក៏ស្គាល់ចោរទាំង3ក្រុមហ្នឹងញាតិញោមខ្លះក៏មិនទាន់ស្គាល់ទេមហាចោរនោះទោះបីស្គាល់ក្តីមិនស្គាល់ក្តីអាត្មាសូមវែកមុខចោលនឹងឲ្យញាតិញោមស្គាល់ទាំងអស់គ្នាចោល3ក្រុមចោលក្រុមទី1គឺជារាដែលយើងពីមុនមកសុខភាពក៏ល្អស្បែកនឹងក៏មមតមឲ្យលើបអាលងសក់ខ្មៅក្រឹបថ្មិញនឹងក៏មមឥឡូវហ្នឹងចោលទាំងអស់ហ្នឹងយកយើងទៅបដើបដើហើយញោមបងចោលមួយក្រុមហ្នឹងមកបៀតបៀនយើងយកទៅតែម្ដងហើយយើងអត់ដឹងទេចេះរស់នៅសបាយតាមពិតចោលមួយក្រុមហ្នឹងកំពុងតែបៀតបៀនយើងណាហើយចំណែកចោលក្រុមទី2គឺចោលជាធិពីមុនមកធ្លាប់តែកម្លាំងនឹងមកមុនចង់រត់ប្រមាណគីឡូក៏បានឥឡូវហ្នឹងចោលប្លន់សុខភាពយើងហើយកម្លាំងហ្នឹងកាន់តែថេវទៅហើយសុខភាពដែលធ្លាប់តែមមុនឥឡូវបន្តិចឈឺចង្កេះបន្តិចឈឺជង្គង់បន្តិចឈឺក្បាលតសៃតសងលងតគៀកសបាំងនោះក៏ភ្នែកនោះក៏ចេះតែសបាំងក្រុមចោលទី2នោះមកបៀតបៀនយើងញោមយកទៅហើយឥឡូវនៅតែក្រុមចោលមួយទៀតទៅគឺមច្ចរាជនៅពេលដែលចោលនឹងមកយកយើងចុងក្រោយនោះខ្ទេចតែម្ដងអត់មានសល់អ្វីទាំងអស់មាសប្រាក់ទ្រព្យសម្បត្តិកូនប្រពន្ធដីធ្លីស្រែចម្ការគោក្របីដីធ្លីដែលមានប្រមាណសំទៅពីក្មេងរហូតមកដល់ប៉ុណ្ណេះនៅពេលដែលចោលមច្ចរាជនឹងមកប្លន់យកអស់អាលីឥឡូវតាន់ឱកាសមានយើងមិនតាន់បានចោលគឺមច្ចរាជនឹងមិនតាន់យកយើងបំពេញសេចក្តីល្អយើងឲ្យបានហើយដូចជាក្នុងទីនេះញោមម្ចាស់ទានសម័យបុណ្យណាទាំងក្នុងនិងក្រៅប្រទេសស្កាត់មកធ្វើបុណ្យចម្រើនបជនជីវិទានជីវិទាននិងច័ន្ទសុគរីសោតជូនលោកអ្នកមានគុណរបស់គាត់គឺអ្នកម្ដាយហេគឹមអ៊ីដូច្នេះមួថាយើងនឹងឆក់ឱកាសអំពីចោលមកក្រុមចុងក្រោយហ្នឹងមិនទាន់មកដល់យើងឆ្លៀតឱកាសដើម្បីបានបុណ្យកុសលហ្នឹងជាទីពឹងគេថារីការធ្វើទានធ្វើបានជាស្ពានឈានទៅសួរសុខធ្វើបានជាទុនទុកទៅជាតិមុខកើតក្នុងសម្បុកសម្បត្តិភោគទ្រព្យឲ្យតែមានសន្តានចិត្តល្អប្រព្រឹត្តធ្វើអំពើល្អនឹងហើយទាំងបច្ចុប្បន្នទាំងបរលោកយើងបានសុខហើយឥឡូវក្នុងទីនេះអនុថែអ៊ំអាចារ្យហ្នឹងគាត់មានរៀបចំរំដាប់គេហៅថាពលីការទទួលទេវតាឯនោះមុខយើងហ្នឹងឡើងកម្ពស់ណាកម្ពស់ណីទៀតហើយខ្ញុំកណាឆ្ងល់ថាហេតុអ្វីបានជាចាំបាច់រៀបទទួលទេវតាតើមានប្រយោជន៍អីបើយើងមិនរៀបទទួលទេវតាតើបានទេអនុថែសូមវិសាចនី ព្រោះចុះអាចារ្យអ្នករៀបមិនមិនទៅសួរអាចារ្យព្រោះខ្ញុំកណាមកឃើញគេរៀបស្រាប់ដែរសួរអាចារ្យទៅមិនបានជារៀបណាមុនសួរអាចារ្យ មិនកើតទេសួរអាចារ្យតលចាំចុះទៅខ្សឹបខ្សឹបសួរទៅវាដឹងតែឯងបើសួរអនុថែបានទេសនាប្រយោជន៍ដឹងទាំងអស់គ្នាទាំងញាតិញោមទាំងក្នុងក្រៅប្រទេសតាមប្រព័ន្ធអ៊ីនធឺណិតអីហ្នឹងដឹងទាំងអស់គ្នាឥឡូវអរិទ្ធនីអនុថែជួយបំភ្លឺមើលតើវាមានអត្ថន័យសេចក្តីយ៉ាងម៉េចដែរអនុថែសូមវិសាចនី កណាអញ្ចឹងគេរៀប រណ្ដាប់ទេវតាគឺគេអញ្ជើញទេវតាហ្នឹងឯងព្រោះភ្ញៀវមកប៉ុនហ្នឹងមិនមែនមកតែមនុស្សអីមកទាំងទេវតាដែរកតញ្ញូនោះវាមាន3និច្ចជាកតញ្ញូកូនចៅចិញ្ចឹមម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចបានបនច្រើនជាងគេម៉ែជីក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេប៉ុន្តែបានបនក៏ច្រើនជាងគេអាហ្នឹងនិច្ចជាកតញ្ញូកាលកតញ្ញូកូនចៅនៅឆ្ងាយឆ្ងាយមកម្ដងមកកាលដូចជាខែចូលឆ្នាំជុំបិណ្ឌនាំគ្នាជូននេះជូននោះចឹងទៅឯបកាសនៈកតញ្ញូដាក់មេក្រូប្រកាសអញ្ជើញទេវតាមកបានដល់បុណ្យនឹងឯងឲ្យទេវតាជួយដឹងជួយឮកូនចៅគេមានធម៌កតញ្ញូសន្តោសចំពោះមេដាបៃតាហើយគេធ្វើបុណ្យនឹងឲ្យទេវតាមកជួយដឹងជួយឮជាកសិនសាសីផងព្រះគុណជាអង្គម្ចាស់ហើយម្យ៉ាងវិញទៀតមេដាបៃតាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទូជាទួតតាលេយលារបស់យើងទាំងអស់គ្នាដែលស្លាប់បាត់ទៅយើងមិនដឹងថាគាត់ចាប់កំណើតកើតជានៅឯណាម្ល៉េះហើយមានតែទេវតាទាំងនឹងទេដែលបានដឹងថាម៉ែឪដូនតាម៉ាកងយើងចាប់ជាតិកំណើតនៅកន្លែងណាទេវតានឹងនាំតំណែងទៅប្រាប់បានបានជាគេរៀបរណ្ដាប់ហៅទេវតាខ្ញុំកណាចង់សួរប្រគុណចាស់បន្តិចចុះបើគេរៀបរណ្ដាប់ហៅអញ្ជើញទេវតាអញ្ចឹងប្រគុណម្ចាស់ថាទេវតាមកមែនឬអត់សូមនិមន្តប្រាប់ មកមកមែនសូមជ្រាប ទេវតាមកមកប្រមាណនេះសូមប្រាប់ អាចារ្យហៅប្រមាណគាត់មកប៉ុណ្ណឹងណាបើអាចារ្យជួនកាលហៅតាំងពីឯណាទេវតាក្នុងសែនចក្រវាលតាំងទៅរុក្ខទេវតាភូមិទេវតាកាសទេវតាសមុទ្រទេវតាម្ចាស់ទឹកម្ចាស់ដីអ្នកមានបារមីជួយមកទាំងអស់ហើយអញ្ចឹងឲ្យតែអ៊ំអាចារ្យគាត់អញ្ជើញមកឲ្យទេវតាគឺមិនប្រកែកទេសូមជ្រាប កណាអរប្រគុណណាស់មកពីភ្នំពេញមកដល់នេះឧបមាថារោងបនហែតាមផ្លូវ10 20រោងទៅផ្លូវបាត់ដំបង20 30រោងទៅផ្លូវស្វាយរៀង20 30រោងអាចារ្យណាក៏ហៅទេវតាម៉ោងតំណាលគ្នានោះដែរហើយចុះបើគេហៅគ្រប់ទៅរោងគ្រប់ទៅគ្នាអញ្ចឹងឯតើទេវតាទៅរោងណាអត់រោងណាសូមនិមន្តប្រាប់ បើតើទៅមកញោមអីតែមិនទៅណោះអូយដាក់ម៉ោងដូចគ្នាហៅអមអាចារ្យអើយមកតំណាច់មកក្បែរគិតគ្នាបន្តិចនោះឥឡូវគួរទៅរូងណាដល់ញោមវាមិនមែនទេវតាផងមិនដឹងទៅណាប៉ុន្តែចេះអនុថែគេហៅទេវតាវាមានសង្កាត់មានបែបមានផែនណាមានតាមខេត្តក្រុងតាមតំបន់គេគេថាព្រំដែននៅស្រុកខ្សាច់កដាលហ្នឹងទេវតាគេគ្រប់គ្រងប្លុកហ្នឹងហើយបើសិនជាអ៊ំអាចារ្យគាត់ហៅពីកន្លែងផ្សេងមកទៀតក៏ទេវតាផ្សេងមកទៀតដែរពីព្រោះទេវតាគេចេះបែកភាគនឹងថែត្រូវខុសយ៉ាងណាជួយសម្រួលសេចក្តីសូមនិមន្តជ្រាប កណាអរប្រគុណណាស់ទេវតាគេមានរិទ្ធបកែសំបីទាំងកាលព្រះអង្គរៀបប្រតិនិព្វានព្រះកលាប៉ិនប៉ិនគ្រាប់ខ្សាច់មកឡើងកកកញុះច្រើនណាស់អញ្ចឹងទេវតាអាចមកបានដែលគេហៅអញ្ជើញទេវតានេះវាមិនខុសទេបើសិនជាសាសនាគ្មានវិធីក៏វាបាត់មួយយ៉ាងដែរពីព្រោះដើម្បីឲ្យសាសនាមួយរុងរឿងថិតថេរទៅបានវាមានរឿង6ដែលគួរថែពុទ្ធសាសនដ្ឋានមានទីកន្លែងច្បាស់លាស់មួយពុទ្ធសាសនវត្ថុមានវត្ថុទឹកតាងជាគ្រឿងសម្អាងសម្រាប់សាសនាដូចជាបច្ចេតដីដូចជាពុទ្ធរូបដូចជាកពីឬក៏រូបចម្លាក់ព្រះពុទ្ធអីចឹងទៅទី3មានពុទ្ធសាសនជនឬពុទ្ធសាសនបុគ្គលមានមនុស្សអ្នកជឿទី4ពុទ្ធសាសនបតិបត្តិអ្នកជឿហើយត្រូវមានអ្នកបតិបត្តិរក្សាសិល5ចាំសិល8មានប្រសងមានអាចារ្យចឹងមកឯចំណាប់ចំណែកទី5មានពុទ្ធសាសននៃពិធីពុទ្ធសាសនពិធីគឺត្រូវថែរក្សាវិធីទាំងអស់របស់សាសនាឲ្យបើបំបត្តិវិធីចោលដូចជាបាត់មួយដែរបាត់ទៅវិធីមួយមិននឹងស្អីគេផងហើយឯចំណែកទី6ពុទ្ធសាសនធម៌ត្រូវនាំគ្នារៀនសូត្រធម៌អារបស់សាសនាព្រះគុណហើយយើងចំណាំមើលនិមន្តប្រសង់ចម្រើនព្រះបរិត្តកុំថាបន្ទោសតាអាចារ្យប្រសង់នឹងឲ្យតែចេញឡើងមកសមន្តាចក្រវាលេសុអត្រាកេឆន្ទទេវតាឲ្យបើមិនអញ្ចឹងទេសកេកាមេចរូបេគិរិសិខារតដីបកប្រែទៅបើមិនហៅទេវតាទេកោហៅអស់ហើយទេវតាតាំងពីសកេកាមេនៅក្នុងឋានសួគ៌កាមកវិចរៈជន់ជាប់ទាំងរូបេរូបភពគ្រប់ទាំងសោលោះមហាព្រំជុំទាំងកន្ធប់និក្រតអសុរភពអូអញ្ជើញមកហើយហៅមកទាំងអស់ហើយប្រសងចម្រើនព្រះបរិត្តក៏អញ្ជើញទេវតាសិនហើយអាចារ្យរៀបវេនោះភូនតោទេវសង្ឃាយោបពិតពពួកទេពនិកអាមមេឃអតរិជស្ថិតនៅវិមានឋានវិចរសួរ6ជាន់សហបណីបានកោសីសោលោះព្រំលោក16ជាន់ព្រះអង្គដងកាយជំទាវតីលោក យាយម៉ៅលោកតាបចៅភ្នំបដិលពេជ្រនិលពពកវិលពពាលខែចែចង់អង្គបរិយអង្គពោអង្គពៀនអង្គពាន់ពោបរិយព្រៃវាពជាសួរដបោខ្មៅកបៅជ្រុំថ្មបីដុំភ្នំតបែងមានជ័យលោកយាយគ្រប់ទីកន្លែងលោកយាយដូនពេញព្រះអង្គសកាលលេងប្របាទញាយាហៅអូយហៅហើយសួរថាហៅនឹងខុសហើយក៏អត់ឥឡូវយើងវែកញែករកត្រូវឬខុសព្រះពុទ្ធព្រះអង្គសម្ដែងនៅក្នុងធម៌យ៉ាងកញ្ចារមណាំងបកប្រែមកថាកលបុត្រប្ររពនៅហេតុអ្វីអាណានីមួយដែលមានមេត្តាបិតាជាអារម្មណ៍នេះមុនដំបូងឡើយត្រូវហៅអញ្ជើញទេវតាដែលជាស្ដេចចតុលោកកបាលនិងទេវតានៅគ្រប់ទិសទីទាំងឡាយសិនណោះពុទ្ធលោកសម្ដែងហើយមិនបានឲ្យហៅពីព្រោះទេវតាទាំងអស់ហ្នឹងគេអាចដឹងថាមេត្តាបិតាយើងនៅឯណាទេវតាជាអ្នកថែរក្សាការពារពុទ្ធឲ្យបានត្រាស់ទេវតាជាអ្នកការពារឧបទ្រពការកណីកុំឲ្យបៀតបៀនដល់យើងទេវតាជាអ្នកជួយថែរក្សាយើងដែលមានសម្ដែងបញ្ជាក់នៅក្នុងសត្រាសិបសោតមិនតែប៉ុណ្ណោះទៀតសោតយើងមើលនៅក្នុងពលីព្រះអង្គថាយើងធ្វើបុណ្យដើម្បីចំណាយទ្រព្យក្នុងការធ្វើបុណ្យចំណាយទៅលើពលី5យ៉ាងអធិតិពលីភ្ញៀវមកឲ្យចំណាយភេសជ្ជៈជូនភ្ញៀវអីខ្លះបពពេតពលីចំណាយដើមទុនខ្លះដើម្បីធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាមុនមុនផងញាតិពលីញាតិភូមិផងរបងជាមួយក៏យើងចំណាយខ្លះរាជាពលីប្រទេសជាតិមានការបង់ពន្ធសុំច្បាប់អីក៏យើងត្រូវចំណាយរត់ការខាងច្បាប់នឹងខ្លះឯទី5ទេវតាពលីត្រូវរៀបបូជារំដាប់ដល់ទេវតានេះពុទ្ធសម្ដែងមានក្នុងពលី5យ៉ាងហ่าនិយាយពីប្រវត្តិសកេកាមេសុមនៈសាមណេរទៅមុនគេនៅប្រទេសស្រីលង្កាទៅដល់តំបន់មហន្តលេនៅក្នុងទីក្រុងអនុរាធបុរៈឡើងទៅលើភ្នំមហន្តលេនោះស្រែកអំពាវនាវហៅទេវតាសកេកាមេជារូបេគរិសិខរតដេចន្ទលិខេវិមាននេទីពេទេវតាទាំងឡាយនៅលើអាកាសនៅលើឋានសួគ៌ចុះមកព្រោងព្រាតមកស្ដាប់ធម៌ក្នុងសម័យកាលនោះហើយចឹងហើយបានជាយើងនឹងឯងនាំគ្នាអញ្ជើញហៅទេវតាមកហ្នឹងទេវតាជួយដឹងជួយឮជាកសិនសាកសីកូនចៅគេធ្វើបុណ្យជូនម៉ែជូនឪហើយម្យ៉ាងទៀតសោតទេវតានឹងឯងក៏មកអនុមោទនាបុណ្យផងហើយយើងប្រែចុះយើងប្រែយ៉ាងកេញអ៊ីមីនីយាទេវតាទេវាកនថ្វានិវេតយងយើងជូនបុណ្យដល់ទេវតាហើយផ្ដាំផ្ញើឲ្យទេវតានាំតំណែងហ្នឹងទៅប្រាប់ដូនតាយើងផងបានយើងហៅអញ្ជើញមកហ្នឹងក្រែងយើងឧទ្ទិសទៅមិនបានក្រែងអ្នកស្លាប់នឹងមិនដឹងយើងផ្ដាំផ្ញើតាមទេវតាទៅផងដែរមិនមានរឿងណាប្រគុណម្ចាស់ពរាជាសម័យមួយនោះខាត់មនុស្សទាំងអស់លែងឲ្យជឿទេវតាទីផ្ដោតស្អីក៏មិនជឿវាគ្មានខ្មេះអីទេមនុស្សចាប់ផ្ដើមលែងគោរពទេវតារស់រៀនទេវតាចោលអស់មនុស្សចាប់ផ្ដើមធ្វើអំពើបាបកើនឡើងកើនឡើងស្រាប់តែលែងចេះចែកទៀនចែកធ្វើបុណ្យនេះទាំងអស់មនុស្សយើងលែងរាប់អានជាមួយទេវតាចូលព្រៃបន្តិចសត្វខំបន្តិចពស់ខំបន្តិចខ្លាខំជីកទូកលងទឹកស្លាប់ទៅឯណាស្លាប់ផុយណាស់អត់មានពីណាថែទេតាមពិតមនុស្សជីវិតយើងបើមានបុណ្យទេវតាថែឲ្យរស់ណាហើយបើយើងចូលក្នុងព្រៃអត់ខ្វះទេពស់កាចអាសេរពឹសវាចេញមកខំយើងទៅមកប៉ុកម្នាក់ក៏ស្លាប់ដែរប៉ុន្តែដោយសារយើងមានបុណ្យគេគេចេញពីយើងបើដល់ទេវតាលែងថែបដៅចោលអាណាធ្វើឲ្យធ្វើទៅអាមនុស្សវាយពោះខំអីសត្វកាចធ្វើបាបមនុស្សស្លាប់ស្លាប់វាសំទៅនឹងទេវតានៅក្នុងស្រុកមនុស្សលែងលែងថែអាសាផងស្រាប់ទៅកើតជំងឺកើតសង្គ្រាមចម្បាំងរាំងជុលមនុស្សធ្លាក់ខ្លួនឈឺរាំងស្លាប់អត់មានភ្លៀងអត់មានអីញោមហើយមនុស្សចេះតែស្លាប់ស្លាប់ឡើងរំគុំរំគៀលធំក្លិនអាសោយខ្មោចស្អុយពេញទៅផែនដីស្រាប់តែពេលនោះឯងទេវតាជំនុំគ្នាយ៉ាងច្រើនមានប្រអិនជាប្រធានហៅមកថាណែវើយគ្នាយើងទាំងឡាយទៅជួយមនុស្សលោកផងមនុស្សលោកវិនិច្ឆ័យខ្លាំងណាស់បើមិនចុះទៅជួយទេស្លាប់កាន់តែច្រើនហើយបើអញ្ចឹងចុះទៅជួយចាប់ទេវតាពីរឲ្យចុះមកទេវតាមួយប្រែកាឡាធ្វើមនុស្សចាស់ចាស់ឡើងកត្រាចាស់កត្រាអាក្រក់ជាងមហាថៃនឹងទៅទៀតមកហូចដឹកឆ្កែមួយឆ្កែនឹងទេវតាមួយប្រែកាឡាធ្វើជាឆ្កែដឹកដើរសុំទៀនពីចុងភូមិដល់ដើមភូមិពីដើមភូមិដល់ចុងភូមិតែមួយម៉ាត់គ្មានពីណាឲ្យបងបាននឹកថាអមនុស្សលែងចេះជួយគ្នាអញ្ចឹងដល់ហើយបានជាអមនុស្សក៏លែងស្រឡាញ់មនុស្សដែរហើយនាំគ្នាដើរចូលទៅក្នុងវាំងទៅសុំពីស្ដេចស្ដេចនោះអាណិតឲ្យបាយម្ដុំហើយក៏ឃើញមុខនេះដូចជាចាស់ពេកសួរលោកតាលោកតាមើលដូចជាចាស់ពេកលោកតាមានដឹងដែរអាម៉េចបានជាស្រុកយើងឥឡូវវាគ្រោះថ្នាក់ស្លាប់ក៏ងាយងាយម្ល៉េះហេខ្ញុំព្រះអង្គក៏មិនដឹងដែរប៉ុន្តែក្រែងលោកព្រះអង្គមិនបានណែក្រែងលោកគេលែងរៀបចំរៀបហៅរអាមនុស្សពពុះទេវតាអីក៏លោកគេខឹងគេសប្បាយទេមិនដឹងអីអើយើងនោះវាលែងឲ្យគោរពទេវតានឹងយូរហើយដែរអូបើអញ្ចឹងព្រះអង្គសាកមើលឲ្យគេគោរពទេវតាអីសាកមើលបើអញ្ចឹងស្ដេចចង់ដឹងហើយចេញបជាឲ្យនាំគ្នារៀបចំរំដាប់ហៅទេវតាគ្រប់ពូជាទេវតាវិញក៏បានសេចក្តីសុខមានមេឃភ្លៀងមនុស្សយើងរស់នៅចិត្តសុខស្រួលក៏វាជាប់ទំនៀមទម្លាប់ហៅរទេវតានឹងរហូតតាមជំនឿសាសនាមកអញ្ចឹងទៅក្នុងសាសនាគម្ពីរបរមត្តជោតិកៈលោកបង្ហាញថាទេវតាមាន3ទេវតាមានពីរប្រភេទពួកកាចនិងពួកស្លូត ទេវតាពួកស្លូតមានភូមិទេវតារុក្ខទេវតាអាកាសទេវតាទេវតាពួកកាចមាន4ប្រភេទយៈខោវាយៈខៃវាកំភន្ធោវាកំភន្ធទីវាកន្ធពោវាខន្ធពីវាអសរោវាអសរីវាពួក4ពួកនឹងកាចហើយកាចនឹងអាម៉េចកន្ធពោវាកន្ធពីវាពួកនឹងពួកអីពួកជំនាញផ្ទះទេវតានៅផ្ទះបើសិនជាម៉ែឪនឹងកូនចៅមានធម៌កតញ្ញូចេះគោរពគុណម៉ែឪថ្ងៃសិលថ្ងៃបុណ្យទានចេះអុជធូបមានជើងធូបមានការគោរពបប្រតិបត្តិទេវតានៅផ្ទះនឹងថែអាសារទទួលទានមានបានរហូតដល់ម្ចាស់ផ្ទះមិននៅមានអាណាមកហៅទេវតានឹងឆ្លើយឲ្យទៀតក៏មានដែរជួនកាលចោលមកប្រុងលួចអីទៅទេវតានិមិត្តធ្វើជាម្ចាស់ផ្ទះដើរត្រេត្រប់ត្រេត្រប់ចោលនោះដាក់ម៉ាស៊ីនកែងរត់ប្រូចតាមពិតម្ចាស់ដីលក់គ្មានទាំងដឹងហោះប៉ុន្តែទេវតាជួយកំញោញមានផ្ទះខ្លះភ្លើងចិត្តឆេះដល់អញ្ចឹងហើយទេវតាមកដាស់យើងឲ្យទៅពលុតភ្លើងភ្លើងឆេះផ្ទះហើយយើងភ្ញាក់ឡើងទៅដល់ពលុតរួចទៅអង្គុយឆ្ងល់ពីណាដាស់អញមិននឹងពីណាដាស់អញតាមពិតនឹងឲ្យកន្ធពទេវតាគឺជំនាញផ្ទះកន្ធពទេវតាមកពីណាមកពីព្រៃរុករុកទេវតានៅតាមដើមឈើគេកាប់ដើមឈើនឹងចេញមានវិមានទៅផុសនៅលើដើមឈើមួយទៀតឯកន្ធពទេវតានៅដើមឈើកន្ធពមាន10ប្រភេទមានកើតពីដើមកើតពីមើមកើតពីផ្លែកើតពីផ្កាមានកន្ធពមួយប្រភេទកើតក្នុងខ្លួនមនុស្សទៀតហើយបើយើងកន្ធពនៅដើមឈើណាឈើប៉និតប៉និតកោកោមានកន្ធពទេវតានៅថែអាសាហ៊ានតែកាប់ឈើនឹងយកមកធ្វើទ្វារបង្អួចធ្វើតុកទូកៅអីទេវតាឈើនឹងនឹងមកតាមនៅផ្ទះហ្នឹងកើតជាជំនាញផ្ទះនោះហើយកន្ធពទេវតាទៅជាជំនាញផ្ទះជំនាញទូកជំនាញអាទេសហ្នឹងហើយពួកហ្នឹងកាចបើកូនចៅមិនដឹងគុណម៉ែមិនដឹងគុណឪដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោរស់ស៊ីចេះតែខាបចុះខាបឡើងទីបំផុតលាក់ខ្លួនឈឺរ៉ាំរ៉ៃរហូតដល់ស្លាប់ក៏សឹងទៅមានណាអាហ្នឹងទេវតាមានការចឹងដែរតាហើយពួកកំភន្ធធោវាកំភន្ធធីវាពួកអរិយទឹកបើយើងអត់មានចេះធម៌មិនដឹងគុណម៉ែមិនដឹងគុណឪច្រើនតែចុះទឹកទៅមានបញ្ហាគ្រោះថ្នាក់អញ្ចឹងណាហើយដល់ពួកមួយទៀតគេហៅថាពួកអសរោវាអសរីវាពួកហ្នឹងយំប្របាលដើររាល់ថ្ងៃហ្នឹងចាំតែមើលកំហុសមនុស្សទេមនុស្សណាន់សំពិន្ទុបាបគ្រប់ល្មមយកត្រឡប់ទៅវិញយកទៅឲ្យយមរាជវិញហើយអញ្ចឹងបានជាអ្នកដែលធ្វើបាបធ្ងន់ធ្ងន់ដល់ថ្នាក់វាយម៉ែវាយឪច្រើនតែអាយុខ្លីមកពីអីមកពីវាសំពិន្ទុបាបនឹងគ្រប់ល្មមគេឲ្យវីសាទៅឋាននរកបានគេប្រមូលយកទៅវិញអញ្ចឹងទៅវាសំបាបគ្រប់ណាញោមហើយអសរោវាអសរីវាយៈខោវាយៈខៃវាវាអាចប្រែកលាមកជាយមប្របាលហើយយៈខោវាយៈខៃវាពួកយៈហ្នឹងគឺជាពួកភូតបិសាចដែលយើងសម្គាល់ថាពួកព្រាយបិសាចដែលដាក់សែនពេនេះសម្ដេចជួនណាត់លោកថាពួកយៈហ្នឹងគឺពួកភូតបិសាចដែលយើងដាក់សែនពេទៅតាមជំនឿសាសនានៅកលិតលបងលងងាយហ្នឹងពួកហ្នឹងកាចតាបើយើងមិនដឹងគុណម៉ែមិនដឹងគុណឪពួកហ្នឹងធ្វើបាបប៉ុន្តែបើយើងមានធម៌ចេះដឹងគោរពចាស់គោរពទុំដឹងគុណម៉ែដឹងគុណឪកុំថាឡើយពួកហ្នឹងសំបីតែប្រអិនក៏ថ្វាយអង្គមពីលើមកដែរណាញោមប្រអិនរៀបចេញទៅណាមកណាចេះតែថ្វាយអង្គមពីលើមកនាតល័យទេវបុត្រឆ្ងល់ថារួចនៅព្រះសមិទ្ធិទេពថ្វាយអង្គមស្អីគេនោះថាអ្នកណាដឹងគុណម៉ែដឹងគុណឪចេះចិញ្ចឹមម៉ែឪគោរពកោតខ្លាចតកូលរៀមច្បងយើងថ្វាយអង្គមយើងគោរពនៅនោះអញ្ចឹងហើយបើអនជាស្ដេចទេវតាថ្វាយអង្គមរឿងអីទេវតាកូនចៅមិនថ្វាយអង្គមតាមទេវតាកូនចៅថ្វាយអង្គមតាមថែអាសាអ្នកណាមានធម៌កតញ្ញូទៅទីណាក៏សុខក៏ចម្រើនដែរបើទេវតានៅក្នុងមិនអើពើទេទេវតានឹងមានបញ្ហាដែរបើអញ្ចឹងបានជាទេវតាចេះតែថែអាសាញោមមើលអាត្មារំលឹករឿងមួយចុះនឹកឃើញពីរឿងអ្នកហូបស្លាមិនមែនថាឲ្យអាត្មាហើយក៏មិនមែនថាឲ្យអាចារ្យដែររឿងអ្នកផ្សេងពីសម័យមុនទេគាត់ต้องហូបតែស្លារហូតតែវាអស់ស្លាហូបដើរតាមផ្លូវទៅវាជូរមាត់អើយឯងសមុទ្រខ្សាច់វែងឆ្ងាយឥឡូវអត់ស្លាហូបជូរមាត់មិនដឹងធ្វើម៉េចទេដើរទៅតាន់មនុស្សម្នាក់ទៅហៅគេឯងអ្នកអើយមានស្លាទេសុំមួយចំណិតមកខ្ញុំជូរមាត់ណាបរោះនោះស្ទាបកប៉ៅមានស្លានេះឲ្យមួយចំណិតឲ្យបានមកបៀមជក់បៀមជក់មានទាំងមាត់ធ្វើដំណើរបានទៅមុខទៀតដល់ទៅឡើងសពៅជីជាមួយគ្នាឆ្លងកាត់សមុទ្រស្រាប់តែវិច័យដន7យប់គ្រប់7ថ្ងៃសពៅវិធ្លាយលិចក្នុងសមុទ្រញោមឲ្យមនុស្សហែលស្លាប់ឡើងព្រោងព្រាតបរោះអ្នកដែលសំស្លាគេនឹងបានប្រទះក្តាមម្ដុំតោងអត់ងាយស្លាប់ទេហែលតោងក្តារទៅស្រាប់ទៅជួបមនុស្សមួយកំពុងតែហែលខ្វៀហែលខ្វៀផងផងទៅស្លាប់ក៏លេចមើលទៅហាអ្នកនេះឲ្យស្លាអញហើយគាត់នឹងអត់មានអីតោងអីគាត់នឹងកាលពីអញនឿយហត់គាត់ឲ្យស្លាអញមួយចំណិតបើអញ្ចឹងឲ្យគាត់តោងវិញរុញក្តារទៅឲ្យគាត់តោងខ្លួនឯងហែលដៃទៅទេបាត់មកវាវនឹងសន្លប់បាត់សូនអត់ដឹងខ្លួនសោះអស់មកសលើទៅបើកភ្នែកឡើងម្ដងទៀតមកនៅលើគោកតែពីរនាក់ពីស្រូបនេះឲ្យឯងមិនកំរត់លើគោកដែរខ្ញុំមកដល់លើគោកហ្នឹងខ្ញុំមិនដឹងសន្លប់បាត់ទៅឲ្យរុញប្រទះក្តារទៅណែឯងហ្នឹងស្រាប់តែខ្ញុំលែងដឹងខ្លួនឥឡូវមកដឹងខ្លួនមកនៅលើគោកទាំងអស់គ្នានឹងឆ្នេរខ្សាច់មាត់សមុទ្រកំពុងឲ្យឆ្ងល់ថាម៉េចក៏បានយើងមកដល់ទីកន្លែងហ្នឹងណាស្រាប់តែចេញមនុស្សចម្លែកមកវីវមកឈរថ្មឹងយើងទេវតាថែអាសាសមុទ្រយើងអ្នកជួយយកអ្នកឯងមកបានជាយើងជួយអ្នកនេះគ្រាន់តែស្លាមួយចំណិតមិនភ្លេចគុណគេសុខចិត្តឲ្យប្រទះក្តារទៅគេតោងយកជីវិតមកបន្ថយក្នុងសមុទ្រអញ្ចឹងអ្នកទាំងនេះមានគុណខ្លាំងហើយចំណែកអ្នកនេះវិញគ្នាកំពុងតែដាច់ដាចកំពុងតែអត់ចេះជួយគ្នាសំបីតែស្លាមួយចំណិតមានមួយចំណិតក៏មិនរៀនហូបខ្លួនឯងដែរឲ្យតែគេអ្នកទាំងពីរសិតតែមនុស្សមានចិត្តល្អដូចគ្នាអញ្ចឹងខ្ញុំមិនអាចនៅស្ងៀមបានទេខ្ញុំអ្នកជួយស្រង់ណែឯងមក ថាតែប៉ុណ្ណឹងបាត់រូបទៅវិញទៅបាត់នៅឃើញតែនមើលឃើញតែគេស្លាប់មកសពៅឯងចេះតែរស់ដោយសារមានទេវតាថែអាសាអញ្ចឹងណាចឹងបានជាមនុស្សយើងអ្នកណាដឹងគុណទៅណាមកណាមិនងាយស្លាប់ទៅពីទៅពីទេទេវតាថែអាសាបានជាមានបុណ្យមានអីគេត្រូវហៅអញ្ជើញទេវតានឹងនោះខ្ញុំកណាឆ្លើយប៉ុណ្ណេះប្រគិនប្រគុណម្ចាស់បើសិនជានៅខ្វះចាំសួរលោកអាចារ្យនិមន្ត សាធុគ្រប់គ្រាន់បរិបូរក្បោះក្បាយពីរូបពិសានុថែប្រគេនពរឲ្យទស្សបរមីនៅទីទឹកដីកន្លែងនេះថែរសានុថែនឹងឲ្យបួសរហូតកុំឲ្យសឹកបានឲ្យសោះញាតិញាតិញោមបើយើងគោរពគេគេក៏ថែរក្សាយើងគេគោរពយើងដែរដូចជានៅក្នុងធម៌ថាអភិវាទនសីលិសិនដេចពុទ្ធាបច្ច័យណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខំពលំអាយុមួយពណ៌សម្បុរកាយមួយសេចក្តីសុខមួយកម្លាំងមួយបញ្ញាមួយសម្រាប់កើតមានដល់បុគ្គលណាដែលមានសេចក្តីគោរពនៅក្នុងខ្លួនគោរពមេដាបិតាគោរពចាប់ព្រឹទ្ធាចារ្យគោរពអ្នកមានសេចក្តីល្អមកលើយើងគោរពទាំងអស់ក៏ឲ្យតែនរណាមានគុណធម៌ដែលមានសេចក្តីល្អមកលើយើងយើងតែងគោរពចំពោះអ្នកនោះដូចជាក្នុងពេលនេះកូនប្រុសស្រីគោរពម្ដាយគោរពឪពុកបានគោរពជាកម្មវិធីខួប3ឆ្នាំដើម្បីឧទ្ទិសកុសលដល់លោកឪពុកទៀតដែរជាមសពក៏ព្រមទាំងបុព្វការីជនអនុជនបច្ឆាជនញាតិសកាលទាំង7សន្តាននេះឈ្មោះថាកូនប្រុសស្រីបុត្រប្រសាកូនបង្កើតចៅប្រុសចៅស្រីមានធម៌ខ្លឹមនៅក្នុងខ្លួនគឺការគឺកតញ្ញូកតវិធីដោយអនុថែបានលើកឡើងមកចឹងហើយចឹងការដែលធ្វើបុណ្យដូចជាខួបគម្រប់3ឆ្នាំឧទ្ទិសកុសលដល់លោកឪពុកជាមសុកនឹងទៅបានឆ្លងកាត់ធម៌3ទី1សង្ឃមហិសុបតិទ្ធិតាឆ្លងកាត់អ្នកមានសិលមិនថាតែប្រសង់មិនថាតែឧបាសកឧបាសិកាសិល5សិល8ទេសតបតិបតកិយកៈសម្រាប់ទទួលទានញោមម្ចាស់ទានសម័យបុណ្យដល់ហើយទី2ប្រគេនហើយឧទ្ទិសខ្លួនឯងផ្ទាល់ផ្ទាល់កំចាំតែលោកអ៊ំអាចារ្យគាត់នាំឧទ្ទិសយើងដឹងចដូនជាតាឈ្មោះអ្វីនៅឯណាខ្សែស្រឡាយខាងណាកណាយើងឧទ្ទិសខ្លួនឯងចំណែកទី3អ្នកដែលអនិច្ចធម៌ទៅមកទទួលញាតិញោមមើលដូចជាមានសម្ដែងក្នុងសតន្តបិដកភាគទី56បេតវត្ថុនោះនិយាយអំពីបដ្ឋធិតលិកៈប្រែតព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសម្ដែងប្រោសក្រុមពួកញាតិរបស់បដ្ឋធិតលិកៈប្រែតហ្នឹងក៏កាលតែគាត់នឹងស្លាប់ទៅនាំតែគ្នាយំទួញសោកសង្រោះសង្រោះសង្រេងក្តឹបសឹកសួលអួលអនឹងអត់មានគិតធ្វើអំពើល្អអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រាប់ថាបើសិនជាអ្នកណាមួយមិនមានសេចក្តីកំណាញ់មានក្នុងអារម្មណ៍មានអារម្មណ៍ជាកុសលហើយបានបរិច្ចាគនៅទេយវត្ថុណាមួយគឺបំពេញនៅសេចក្តីល្អជាកិច្ចតកិណានុបទានហើយឧទ្ទិសនៅភមមគ្គផលកុសលផលបុណ្យនេះដល់មេដាបិតាបុព្វការីជនរបស់ខ្លួនក្តីដល់ទេវតាក្តីដល់សកទេវរាជទាំង4មានប្របាទភតរដ្ឋវរុខវរលហកៈនិងកវេរៈទាំងអស់នឹងក្តីនិងសពសត្វណាមួយក្តីបុគ្គលនោះគួរតែបំពេញតកិណានុបទានទាំងអស់នេះទើបមានន័យថាបុគ្គលនោះអនុគ្រោះដល់បុគ្គលទាំងអស់នោះហើយណែញោមឈ្មោះថាយើងនឹងអនុគ្រោះដល់អ្នកដទៃកាលណាយើងអនុគ្រោះដល់អ្នកដទៃធ្វើឲ្យយើងតែជាកូនប្រុសស្រីអ្នកបំពេញសេចក្តីល្អនឹងបានសុខបានចម្រើនទៅតាមនឹងអនុថែឥឡូវខ្ញុំកណាឆ្ងល់បន្តិចទៀតមិនជាច្រើនទេឆ្ងល់ថាកូនប្រុសស្រីបុត្រប្រសាកូនបង្កើតធ្វើទៅតាមគន្លងធម៌របស់ព្រះសម្មាសម្ពុទ្ធហើយសួរថាបើគាត់មានធម៌ដឹងគុណតបគុណយ៉ាងនេះបើយើងគិតទៅក្នុងបច្ចុប្បន្ននេះបានទទួលផលយ៉ាងណាហើយទៅលោកខាងមុខទៀតបានអត្តលទ្ធផលយ៉ាងណាដែរអនុថែសូមវិសាជនីក្នុងបច្ចុប្បន្ននេះគាត់ទៅរកទទួលទានចេះតែមានចេះតែបានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័ក្តិបើគាត់មានកូនសិតតកូនល្អប្រកបដោយកន្លងធម៌ហើយបើសិនជាអនាគតទៅមកគាត់បានទៅជាទេវបុត្រទេវធីតានៅពេលដែលគាត់ចុះត្រឡប់មកវិញមកកើតជាមនុស្សលែងខ្វាក់លែងខ្វាន់លែងខ្វងលែងថ្លង់លែងកកើតជាមនុស្សមានរូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយហៅទៅសុវណ្ណតារួចទៅទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តមានតម្រេះដូចនាងអមរាឧបធិសម្បត្តិលែងខ្វាក់លែងខ្វាន់អីអស់ហើយហើយម្យ៉ាងទៀតធ្វើឲ្យគាត់មានឧបនិស្ស័យល្អបើមានកូនក៏កូនល្អហើយបើមានមិត្តភក្តិក៏មិត្តល្អទ្រព្យសម្បត្តិក៏មិនខ្វះគេឲ្យភោគសម្បទាបរិបូរណ៍ដោយទ្រព្យសម្បត្តិទិដ្ឋិសម្បទាបញ្ញាគាត់ឆ្លា លាតសីលសម្បទាចរិយាគាត់នឹងឯងរមែងរងរឿងគេចូលចិត្តលើកតម្កើងតម្លើងឲ្យយុះឲ្យស័ក្តិសុខបែបយ៉ាងទាំងអស់នេះអនាគតជាតិគាត់នឹងទទួលបានព្រះគុណជាអង្គម្ចាស់សូមជ្រាប សាធុជ្រាបហើយរឿងអានិសង្សច្រើនកកោកមិនអាចនឹងរៀបរាប់ឲ្យអស់ក្នុងទីនេះបានទេ មានតខបញ្ញាវិសារតោនិងមានបញ្ញាថ្លាពធិសរូបតាមានរូបល្អសុបណ្ណតាមានពណ៌សបុលល្អសុខសន្តានាមានទ្រង់ទ្រាយល្អសុខអឺសុខអឺនៅពេលដែលអស់អាយុពីមនុស្សនេះទៅរមែងបានទៅកើតក្នុងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានសម្រាប់ទទួលកូនប្រុសស្រីណាដែលមានសន្តានចិត្តល្អដូច្នេះការលើកឡើងសម្ដែងថ្លែងពធទេសនាក្នុងឱកាសនេះប្រម៉ែប្រមុំផ្ដុំប្រមូលកងការមហាកុសលដែលកើតពីសទ្ធាទឹកចិត្តជ្រះថ្លារបស់កូនចៅប្រុសស្រីក្នុងឱកាសនេះបែងចែកជា3ផ្នែកមួយផ្នែកក៏ទិសចែកចាយផ្សាយជូនដល់លោកឪពុកជាមសុខព្រមទាំងញាតិកាក្នុងសង្សារវដ្តសូមឲ្យលោកឪពុកនិងញាតិកាទាំងអស់នោះបានទទួលមគ្គផលកុសលផលបុណ្យកើតក្នុងទីសុខទីសួគ៌សមតាមចិត្តបំណងប៉ងប្រាថ្នានិងមួយផ្នែកទៀតលើកជូនដល់អ្នកម្ដាយហេងគឹមអ៊ីដែលមានជនមាយុរស់នៅសប្តាហ៍ថ្ងៃនេះសូមឲ្យអ្នកម្ដាយមានសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនបញ្ញាឆ្លៀសវៃគង់ជាមលុបគង់ជាបฏิសម្រាប់ឲ្យកូនចៅប្រុសស្រីបំពេញនៅសេចក្តីល្អគ្រប់បែបយ៉ាងនិងពីមួយផ្នែកទៀតប្រគេដល់ប្រគុណម្ចាស់និងជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ជាពិសេសកូនចៅប្រុសស្រីសូមឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះប្រកបរបរទទួលទានសូមឲ្យមានបានគិតអ្វីចេះតែត្រូវរបស់ណាខ្វះ។